បាទអញ្ចឹងសូមស្វាគមន៍មកកាន់បងប្អូនក្មួយក្មួយសាសនសិស្សទាំងអស់បាទឥឡូវក្មួយក្មួយបងប្អូនមកមើលពីការកណនីចំងាយបាទរវាងពីចំណុច AB បាទចំងាយរវាងពីចំណុច AB នៅក្នុងប្លង់ប៉ុន្តែក្មួយក្មួយមកមើលប្រធានរបស់យើងសិនកណនីតម្រុយកូអូដូណេគេមានពីចំណុច A x + 1 y + 3 b x 2 y + 5បាទចង់ត្រង់ចំណុចនេះគឺក្មួយក្មួយសាកគិតមើលថាតើយើងដោះស្រាយតាមរបៀបណាបាទអញ្ចឹងយើងរកតាមរូបមន្តចំងាយរវាងពីរចំណុចបាទអញ្ចឹងរូបមន្តចំងាយរវាងពីរចំណុចគឺយើងរកចំងាយពីចំណុច A មកចំណុច B បាទអញ្ចឹងបានកន្លែងនេះគឺយើងដាក់ថាគណនីចំងាយពីចំណុច A ទៅចំណុច B នៅក្នុងប្លង់ហ្នឹងបាទបាទអញ្ចឹងនៅពេលដែលយើងរកគឺមានចម្លើយ4នៅខាងក្រោមសម្រាប់ឲ្យក្មួយក្មួយគូសថិចបាទអញ្ចឹងយើងមើលប្រអប់កបាទចម្លើយកគឺ AB ស្មើឬ15ខ AB គឺស្មើឬ13គ AB ស្មើឬ65ខ AB គឺស្មើនឹងឬ73បាទតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវបាទអញ្ចឹងក្មួយក្មួយកុំទាន់អាថិចយកតល់តែយើងនឹងធ្វើការដោះស្រាយឲ្យរួចសិនបានយើងធ្វើការថិចបាទឥឡូវតោះក្មួយក្មួយធ្វើការដោះស្រាយសិនអញ្ចឹងកន្លែងនេះគឺលោកគ្រូដាក់ថាកណនីបាទចំងាយ AB បាទអញ្ចឹងកណនីចំងាយ AB តាមរូបមន្តអញ្ចឹងកន្លែងនេះគូដាក់សេតាតាមបាទអញ្ចឹងតាមរូបមន្តគឺ AB ស្មើ AB ស្មើរឹសបាទបាទអញ្ចឹងយើងដាក់រឹសចេះមក AB គឺស្មើនឹងអញ្ចឹងយើងយក XB ដក XA បាទអញ្ចឹងយក XB ដក XA លើកជាការ៉េបូកកន្លែងនេះគឺរូបមន្តយើងគឺបូ e ក្រិច b បាទនេះ e ក្រិច b 5បាទ e ក្រិច a គឺ3អញ្ចឹងមកន័យថាកន្លែងនេះគឺយក e ក្រិច b បូ e ក្រិច a ហើយលើកជាការ៉េបាទអញ្ចឹងស្មើយើងយកលេខមួយជួសមកឥឡូវយើងយកលេខមួយជួសមកគឺស្មើបាទអញ្ចឹងយើងយកលេខមួយជួសមកឥឡូវយើងលេខយើងនៅខាងលើបាទនេះឃើញឃើញនេះ a ចំណុច a នេះគឺ x ដក1 e ក្រិច3ចំណុច b គឺ x 2 e ក្រិច5បាទអញ្ចឹងត្រង់ x ដក1បាទ y 3និង x 2 y 5នេះគឺបងប្អូនក្មួយក្មួយជួសឥឡូវ xa xb y a y b តើនៅត្រង់ចំណុចណាអញ្ចឹងបានន័យថាប្លោះទី1នេះគឺ xa ប្លោះទី2នេះគឺ y a ប្លោះទី2នេះគឺ xb ហើយកន្លែងនេះគឺ y b ឥឡូវយើង xb xb គឺ2នេះយើងបាន2នេះគឺយើងយក2មក xb នេះនេះ2នេះគឺនៅកន្លែង xb ហើយ2ដក xa នេះ a នេះកន្លែង x បាទ x ចំណុច a បាទអញ្ចឹងដកគុណជាមួយនឹងដកនេះគឺបានបូបាទអញ្ចឹងយើងបានបូបូ1បាទកន្លែងនេះគឺរូបមន្តរបស់យើងដកបាទអញ្ចឹង xa ដក xb អញ្ចឹងបើសិនជាបើ xa ដក xb កន្លែងនេះគឺក្មួយក្មួយយកដកនេះទៅគុណសញ្ញាដកនេះគឺចេញបូកតែម្ដងហើយក្មួយលើកជាការ៉េបន្តមកទៀតសញ្ញានេះគឺសញ្ញាបូកក្មួយដាក់សញ្ញាបូកធម្មតាមក e ក្រិច b បាទ y b នេះគឺត្រង់5នេះគឺ y ក្រិចរបស់ b ហើយនេះ y ក្រិចរបស់ b បាទអញ្ចឹង5កន្លែងនេះគឺក្មួយដាក់5មកសញ្ញាកន្លែងនេះគឺជាសញ្ញាដកបាទនេះអូសំទោសកន្លែងនេះសញ្ញាដកទេមិនមែនសញ្ញាបូកទេនេះគូសេចច្រឡំបាទអញ្ចឹងយើងដាក់មកយក5ដកនឹង y ក្រិច a នេះចំណុចនេះគឺ y ក្រិច a អញ្ចឹងយើងដក3ចេញមកលើកជាការ៉េរួចស្មើធម្មតាបាទអញ្ចឹងយើងដាក់សញ្ញាស្មើធម្មតាមកបាទអញ្ចឹងកន្លែងនេះគឺស្មើយើងគិតមក2បូក1បាន3 3ការ៉េគឺយើងបាន9កន្លែងនេះគឺយើងដាក់9មក
បូកជាមួយនឹងបូកញ៉ាំបូក5ដក3សល់2 2ការ៉េគឺយើងបាន4បាទឥឡូវនេះគឺយើងដាក់កាត់តម្ដងមកបាទអញ្ចឹងយើងស្មើបន្តទៀតមករឹសបាទឥឡូវនេះគឺយើងបូកចូលគ្នាមករឹសម៉ានឥឡូវយើងគិតមើលសិនអឺ9បូក3អឺបូក4គឺស្មើនឹង13បាទអញ្ចឹងស្មើ13ឯកតាប្រវែងនេះអញ្ចឹងបាទន័យថានៅក្នុងប្លង់គឺប្រវែងគឺយើងគិតជាឯកតាប្រវែងបាទអញ្ចឹងយើងបានប្រវែង AB ហើយនេះគឺប្រវែង AB របស់យើងគឺស្មើឬ13ឥឡូវយើងមកមើលក្នុងប្រអប់កខគូខូតើមានឬ13អត់ក AB គឺស្មើឬ5ខ AB គឺស្មើឬ13បាទនេះនៅក្នុងនេះគឺយើងមានឬ13មួយដែលជារឹសត្រឹមត្រូវអញ្ចឹងគួយគួយធ្វើការគូសថិចចំចំណុចនេះមកបាទចំប្រអប់ខមកគូសថិចចំប្រអប់ខអញ្ចឹងគូគូសថិចចំប្រអប់ខមួយបាទនេះបាទនេះគឺជាចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងនៅក្នុងប្រអប់គោគឺ65ក្នុងប្រអប់ខោគឺ AB ស្មើឬ73បាទมันត្រឹមត្រូវទេបាទអញ្ចឹងលំហាត់នេះគឺមានតែប៉ុណ្ណឹងទេគួយគួយមើលសិនបាទនេះអញ្ចឹងប្រធានរបស់យើងគឺមានប៉ុណ្ណឹងដល់ពេលយើងថិចចម្លើយមកគឺឃើញប៉ុណ្ណេះបាទអញ្ចឹងបើន័យថាប្រវែង AB របស់យើងគឺស្មើឬ13បាទអញ្ចឹងរបៀបនៃការរកចម្ងាយរវាងពីរចំណុចគឺយើងត្រូវសិក្សារកតាមរូបមន្តនេះបាទនេះគឺរកតាមរូបមន្តនេះគឺខ្មួយខ្មួយអាចនឹងរកឃើញហើយបាទនេះគឺជាកន្លឹះមួយក្នុងការបង្ហាញពីលោកគ្រូទៅកាន់បងប្អូនខ្មួយខ្មួយសាសនាសាសបាទអញ្ចឹងលំហាត់មួយនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះបាទអរគុណសូមជម្រាបលាបាទសូមជម្រាបសួរទៅកាន់បងប្អូនខ្មួយខ្មួយសាសនាសាសទាំងអស់បាទឥឡូវតោះបងប្អូនខ្មួយខ្មួយមកមើលចំណុចមួយទៀតដែលលោកគ្រូលើកមកបង្ហាញទៅកាន់បងប្អូនខ្មួយខ្មួយសាសនាសាសដើម្បីសិក្សាបន្តបាទនេះគឺជាចំណុចមួយដែលខ្មួយខ្មួយសាសនាសាសបាទត្រូវស្វែងយល់ហើយដឹងអំពីរបៀបនៃការដោះស្រាយបាទអញ្ចឹងគេឲ្យបន្ទាត់ D បាទនឹងវងខ្យល់នេះគឺបន្ទាត់ D ជាបន្ទាត់កាត់តាមចំណុច A x3 y 11អញ្ចឹងខ្មួយខ្មួយលោកគ្រូបញ្ជាក់កន្លែងនេះបន្តិចបាទនេះនៅត្រង់លេខ3នេះគឺជាចំណុចរបស់ x បាទចំណុច x មានន័យថា x គឺស្មើនឹង3ហើយចំណុចបន្ទាប់ហ្នឹងគឺដក1នេះគឺកន្លែង y អញ្ចឹងមានន័យថា xa ហើយនឹង y a xa របស់យើងស្មើ3 y a របស់យើងគឺស្មើ2អញ្ចឹងខ្មួយខ្មួយចំណាំថាត្រង់ចំណុចនេះគឺ x ត្រង់ចំណុចនេះគឺ y អញ្ចឹងទូទៅទាំងអស់ឲ្យតែគូអរដនេចំណុចខ្មួយត្រូវចាំថាកន្លែងនេះគឺជាចំណុច x បាទទី1គឺចំណុច x ហើយទី2គឺចំណុច y ឬក៏យើងនិយាយថា xa ស្មើ3 y a គឺស្មើដក2អសំទោសដក1បាទហើយស្របនឹងបន្ទាត់ d1 ស្របនឹងបន្ទាត់ d1 ដែលបន្ទាត់ d1 របស់យើងគឺគេឲ្យសមីការហើយ y ស្មើ 3x បើបន្ទាត់ d1 y ស្មើ 3x យើងរកសមីការបន្ទាត់ d ខ្មួយខ្មួយដឹងទេថាតើរកសមីការបន្ទាត់ d នេះគេរកតាមណាបាទខ្មួយខ្មួយត្រូវចាំកលិះកលែងនេះបន្តិចនេះបន្ទាត់ d1 នេះបន្ទាត់ d1 នេះស្របជាមួយសមីការបន្ទាត់មួយដែលកាត់តាមចំណុច a នេះបាទអញ្ចឹងតើតើបងប្អូនខ្មួយខ្មួយដឹងថាតើលក្ខខណ្ឌបន្ទាត់ស្របនឹងគឺវាមានមេគុណប្រាប់ទិសរបស់វានឹងគឺស្មើនឹងប៉ុន្មានបាទឥឡូវតោះលោកគ្រូបញ្ជាក់បន្តិចបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់បន្តិចទៀតថានៅក្នុងសមីការបន្ទាត់របស់យើងដែលយើងរកមកគឺមានចម្លើយ4នៅខាងក្រោមនេះបាទចម្លើយ4គឺចម្លើយកអសំទោសបាទមានចម្លើយតែមួយគត់ប៉ុន្តែនៅក្នុងនេះគឺមានចម្លើយត្រឹមត្រូវតែមួយទេចម្លើយដែលអត់ត្រឹមត្រូវគឺមានចំនួន3បាទក d y ស្មើ 3x.10 ប្រអប់ខ
D បន្ទាត់ D នឹងគឺ E ការ៉េស្មើ 3x + 6 ប្រអប់គោ D E ការ៉េស្មើ 11 លើក 3x ហើយខោបាទ D បន្ទាត់ D E ការ៉េស្មើ 11 លើក 3x + 8 លើក 3 អញ្ចឹងក្មួយក្មួយគិតថាតើចម្លើយមួយណាដើម្បីឲ្យដឹងថាវាគឺជាចម្លើយមួយណានឹងគឺទាល់តែក្មួយក្មួយធ្វើការហាត់ក្នុងការដោះស្រាយសិនមិនមែនក្មួយក្មួយចេះតែថិចទេណាកាលណាក្មួយក្មួយចេះតែថិចគឺបានន័យថាក្មួយក្មួយថិចអត់បានដោះស្រាយទេអត់យល់ទេអញ្ចឹងក្មួយក្មួយនឹងតិចថិចខុសបាទបាទអញ្ចឹងលោកគ្រូបញ្ជាក់បន្តិចថាបន្ទាត់ D1 នេះគឺស្របជាមួយសមីការបន្ទាត់ដែលកាត់ត្រង់ចំណុច A បន្ទាត់ D1 នេះគឺជាបន្ទាត់ដែលស្របជាមួយនឹងសមីការបន្ទាត់មួយទៀតដែលកាត់ត្រង់ចំណុច A នេះអញ្ចឹងសមីការបន្ទាត់ D នេះ D គឺជាបន្ទាត់ដែលកាត់ត្រង់ចំណុច A នេះបាទអញ្ចឹងក្មួយក្មួយត្រូវដាក់លក្ខណ្ឌអញ្ចឹងកាលណាបន្ទាត់ស្របអញ្ចឹងក្មួយក្មួយត្រូវដាក់លក្ខណ្ឌបន្ទាត់ពីស្របគ្នាកាលណាបាទអញ្ចឹងកាលណា A ស្មើ A ព្រីមបាទ A នេះគឺជាអ្វីបាទ A គឺជាមេគុណប្រាប់ទិសនេះមានន័យថាមេគុណប្រាប់ទិសនៃសមីការបន្ទាត់ទាំងពីរតើតាមេគុណប្រាប់ទិសនៃសមីការបន្ទាត់ទាំងពីរស្មើគ្នាតើបសមីការបន្ទាត់នឹងគឺបាទយើងរកឃើញបាទអញ្ចឹងកន្លែងនេះគឺយើងកំណត់ឲ្យបន្ទាត់ D1 គឺមានមេគុណប្រាប់ទិសយើងគឺស្មើ3បាទអញ្ចឹងបើមេគុណប្រាប់ទិសរបស់យើងស្មើ3អញ្ចឹងបានន័យថាសមីការបន្ទាត់ដែលកាត់ត្រង់ចំណុច A ក៏ស្មើ3ដែរអញ្ចឹងបានកន្លែងនេះគឺក្មួយក្មួយចំណាំកន្លែងនេះបន្ទាត់ពីរស្របគ្នាកាលណាមេគុណប្រាប់ទិសរបស់បន្ទាត់ទាំងពីរនោះបន្ទាត់ D1 ហើយនិងបន្ទាត់ D ដែលយើងរកនេះគឺមានមេគុណស្មើគ្នាអញ្ចឹងបានន័យថាស្មើនឹង3នេះយើងយក3នេះតែម្ដងបាទនេះគឺស្មើនឹង3បាទលុះត្រាតែ A ស្មើ A ព្រីមមេគុណប្រាប់ទិស A នៃបន្ទាត់ D1 ស្មើនឹងមេគុណប្រាប់ទិសនៃបន្ទាត់ A ព្រីមនេះនៅបន្ទាត់ D នេះស្មើ3បាទអញ្ចឹងបានយើងចាប់ដើមរោគសមីការបន្ទាត់ដែលកាត់ត្រង់ចំណុច A បាទអញ្ចឹងនៅពេលដែលយើងកំណត់មេគុណប្រាប់ទិសហើយក្មួយត្រូវរោគសមីការបន្ទាត់ដែលកាត់ត្រាមសមីការបន្ទាត់ D បាទក្មួយដែលរោគសមីការបន្ទាត់ D កាត់តាមចំណុច A បាទអញ្ចឹងក្មួយសរសេរកន្លែងបន្តិចមកសមីរោគសមីការបន្ទាត់ D ដែលកាត់តាមចំណុច A ឬសមីការបន្ទាត់ D កាត់តាមចំណុច A គឺបាទអញ្ចឹងសមីការបន្ទាត់ D កាត់តាមចំណុច A បាទ x ដកសំទោស x3 y ការ៉េដក1បាទនេះអញ្ចឹងក្មួយសរសេររូបមន្តសមីការបន្ទាត់តាមបាទសរសេរតាមបាទ y ការ៉េអញ្ចឹងគូដាក់កន្លែងនេះគឺតាម y ការ៉េដក y ការ៉េ1បាទនេះគឺជារូបមន្តដែលយើងត្រូវជួសចូលណា y ការ៉េដក y ការ៉េ1គឺស្មើនឹង a បាទ a កតានឹង x ដក x x1 a នេះគឺជាមេគុណប្រាប់ទិសបាទដោយសារតែកន្លែងនេះគឺ a របស់យើងគឺស្មើ3អញ្ចឹងបានន័យថាកន្លែងនេះគឺ a ព្រីមបានន័យថា a ព្រីមរបស់យើងក៏ស្មើ3ដែរអញ្ចឹងបងប្អូនគួយៗធ្វើការជួសលេខចូលតែម្ដងតោះឥឡូវគួយៗមើលនេះគឺជាចំណុច a ហើយនេះ a បាទសមីការបន្ទាត់នេះគឺបានន័យថាកន្លែងនេះគឺមិនមែន e ការ៉េ1ទេលោកគ្រូសុំទោសលោកគ្រូកែបន្តិចចុះ e ការ៉េ a កន្លែងនេះគូដាក់ e ការ៉េ a ហើយកន្លែងនេះក៏ xa ដែរបាទអញ្ចឹងចំណាំកន្លែងនេះគូកែបន្តិចចុះដើម្បីឲ្យត្រូវជាមួយនឹងចំណុច a របស់យើងនេះបាទអញ្ចឹងកន្លែងនេះគឺ xa កន្លែងនេះគឺ e ការ៉េ a បងគួយៗឃើញទេកន្លែងនេះ xa បាទ xa របស់យើងគឺម៉ានេះ3នេះនេះកន្លែង xa ចុះ y ការ៉េ a ដក1នេះគឺនេះ y ការ៉េ a ក្មួយចំណាំណាកន្លែងហ្នឹងណាបើក្មួយអត់ចំណាំទេគឺកន្លែងនេះគឺក្មួយអត់ច្បាស់ទេហើយយកមកជួសក៏ខុសដែរ
បាទអញ្ចឹងកន្លែងនេះគឺចំពោះ e correct គឺយើងទុក e correct ដដែលសិនមកបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរបាន e correct ដក e correct a ក្មួយក្មួយឃើញ e correct a នេះ e correct a គឺត្រង់ដក1នេះឃើញទេបាទដកគុណជាមួយដកនេះគឺយើងបានបូបាទ e correct a របស់យើងគឺស្មើ1អញ្ចឹងយើងដាក់1មកស្មើចុះ a prime របស់យើង a prime របស់យើងនេះ a ស្មើ a prime ស្មើ3ដោយសារមេគុណប្រាប់ទឹះរបស់វាស្មើគ្នាបែបនេះ a ស្មើ a prime ស្មើ3អញ្ចឹងក្មួយយក3មកជួសកន្លែងនេះទៀត3កត្តានឹង x បាទ x នេះគឺជាអាថេរបស់វាទេ x បាទដក xr នេះ xr ស្មើម៉ាននេះ xr យើងគឺស្មើ3អញ្ចឹងដក3អញ្ចឹងក្មួយបិទវងក្រចកមកណែលក្ខណ្ឌរបស់យើងគឺប៉ុណ្ណឹងនេះនៅពេលដែលយើងជួសចូលគឺតែប៉ុណ្ណឹងហើយបន្ទាប់មកទៀតគឺយើងធ្វើការគុណចូលបាទអញ្ចឹងក្មួយមើលបន្តទៀតមកនៅពេលដែលយើងជួសចូលហើយ e correct បាទស្មើលោកគ្រូដាក់សញ្ញាស្មើតម្ដងពីព្រោះមួយនេះគឺលោកគ្រូចាំបោះទៅក្រោយបាទអញ្ចឹងលោកគ្រូគុណ3ចូល3គុណនឹង x គឺបាន3 3x បាទ3គុណនឹងដក3គឺយើងបានដក9បាទដក9ចុះបូក1នេះកាលណាលោកគ្រូបោះទៅខាងក្រោយគឺបានដក1បាទអញ្ចឹងគួយតន់ហ្នឹងកន្លែងនេះតន់ទេបាទអញ្ចឹងយើងបានកន្លែងនេះគឺ e correct យើងគឺស្មើនឹង 3x ដក9ដក1គឺបានដក10បាទនេះ e correct ស្មើ 3x ដក10បាទនេះគឺជាសមីការបន្ទាត់ d របស់យើងបាទនេះគឺជាសមីការបន្ទាត់ d អញ្ចឹងលោកគ្រូដាក់ d នៅខាងមុខសិនបាទនេះគឺជាសមីការបន្ទាត់ d យើង d យើងគឺ e correct ស្មើ 3x ដក10ឥឡូវយើងទៅមើលប្រអប់ចម្លើយរបស់យើងសិនបាទតើប្រអប់ចម្លើយរបស់យើងមានប្រអប់ចម្លើយមួយណាដែលត្រឹមត្រូវបាទអញ្ចឹងគួយមើលកបន្ទាត់ d e correct ស្មើ 3x ដក10បាទនេះគឺត្រូវតែម្ដងបាទអញ្ចឹងយើងថិចយកចម្លើយរបស់យើងនេះថិចនៅក្នុងប្រអប់កបាទប្រអប់កនេះគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវអញ្ចឹងគួយថិចយកប្រអប់កមួយមកនេះប្រអប់កនេះគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវបាទចំពោះកអខខុសបាទខុសហើយអានេះគឺមិនត្រូវទេបាទនេះក៏អត់ត្រូវអានេះក៏អត់ត្រូវដែរអញ្ចឹងមកន័យថាក្នុងប្រអប់ខកខូនេះគឺប្រអប់ចម្លើយអត់ត្រឹមត្រូវប្រអប់ចម្លើយដែលត្រឹមត្រូវគឺកដោយសារតែកបន្ទាត់ d គឺស្មើ e correct ស្មើ 3x ដក10ត្រូវជាមួយនឹងការដោះស្រាយរបស់យើងខាងក្រោមនេះបាទនេះឃើញទេត្រូវគ្នាបាទអញ្ចឹងលំហាត់យើងនេះគឺលោកគ្រូបង្ហាញតែប៉ុណ្្នឹងទេអរគុណគួយៗបងប្អូនដែលបានតាមដានមើលវីដេអូនេះតាំងពីដើមដល់ចប់បាទអញ្ចឹងគួយៗបងប្អូនកុំភ្លេចសិក្សាកុំភ្លេចរៀនបាទតាមដានរាល់ការបង្រៀនរបស់លោកគ្រូអ្នកគ្រូទៅលើមុខវិជ្ជាផ្សេងៗទៀតដើម្បីបងប្អូនគួយៗទទួលបានការសិក្សាក៏ដូចជាការប្រឡងហ្នឹងគឺយើងនឹងទទួលបានពិន្ទុល្អបាទអញ្ចឹងយើងកុំខ្ជិលខ្ជាក្នុងការសិក្សាបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមជម្រាបសួរទៅកាន់បងប្អូនគួយៗសិស្សានុសិស្សទាំងអស់បាទឥឡូវតោះគួយៗមកមើលលំហាត់លេខ3បន្តទៀតបាទអញ្ចឹងនៅក្នុងលំហាត់លេខ3នេះគេឲ្យបន្ទាត់ L បាទអញ្ចឹងគួយៗមើលឃើញទេគេឲ្យបន្ទាត់ L ជាបន្ទាត់ដែលកាត់តាមចំណុច B x5 y 2អញ្ចឹងគួយៗដែលបានតាមដានមើលវីដេអូលោកគ្រូតាំងពីមុនហ្នឹងគឺគួយៗដឹងថាកន្លែងនេះគឺជាចំណុចអីហើយហើយកន្លែងនេះក៏បងប្អូនគួយៗស្គាល់ដែរបាទអញ្ចឹង B កន្លែងនេះគឺ x B ហើយកន្លែងនេះគឺ y correct B អញ្ចឹងបានន័យថា x B ស្មើ5 y correct B របស់យើងគឺស្មើ2បាទហើយកែងនឹងបន្ទាត់ L1 បាទនេះគឺជាសមីការបន្ទាត់ L1 នេះសមីការបន្ទាត់ L1 នេះគឺ y correct ស្មើដក1លើ 2x + 7នេះបន្ទាត់ L1 នេះគឺស្មើប៉ុណ្ណេះប៉ុន្តែ
គេឲ្យយើងរោគរោគសម័យកាលបន្ទាត់ L បាទរោគសម័យកាលបន្ទាត់ L រោគសម័យកាលបន្ទាត់ L នេះគឺសម័យកាលបន្ទាត់ L យើងនេះគឺជាបន្ទាត់ដែលកាត់តាម B ទេនេះសម័យកាលបន្ទាត់ L នេះគឺជាបន្ទាត់ដែលកាត់តាម B ទេប៉ុន្តែវាមកកែងជាមួយនឹងបន្ទាត់ L1បន្ទាត់ L1 នេះគឺគេឲ្យសម័យកាលស្រាប់គឺ E ក្រេតស្មើ1លើ 2X បូក7បាទអញ្ចឹងដក1លើ 2X បូក7នេះគឺជាសម័យកាលបន្ទាត់ L1 អញ្ចឹងយើងរកសម័យកាលបន្ទាត់ L បាទសម័យកាលបន្ទាត់ L នេះដែលកាត់តាមចំណុច B នេះបាទបាទអញ្ចឹងក្មួយក្មួយត្រូវកំណត់កន្លែងនេះទៀតបាទអញ្ចឹងត្រូវដឹងពីនិយមន័យបន្ទាត់ពីកែងគ្នាកាលណាបាទ A គុណនឹង A prime គឺស្មើដក1អញ្ចឹងបានន័យថាមេគុណប្រាប់ទឹះរបស់វាទាំងពីរនេះគុណចូលទីគ្នាទៅគឺស្មើដក1បាទអញ្ចឹងក្មួយក្មួយមើលសិនណានេះគឺ A របស់យើងគឺ1ហើយនេះ A របស់យើងគឺដក1លើ2តែយើងត្រូវរកតែ A prime មួយទៀតទេបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូបញ្ជាក់បន្តិចក្មួយក្មួយត្រូវបញ្ជាក់ថាបន្ទាត់ពីរកែងគ្នាកាលណាបាទនេះបន្ទាត់ពីរកែងគ្នាកាលណា A គុណជាមួយនឹង A prime ស្មើដកដក1នេះគឺជាលក្ខខណ្ឌបន្ទាត់កែងបាទអញ្ចឹងលក្ខខណ្ឌបន្ទាត់កែងគឺកាលណាមេគុណប្រាប់ទឹះនៃបន្ទាត់1គុណនឹងមេគុណប្រាប់ទឹះនៃបន្ទាត់មួយទៀតនេះគឺស្មើដក1បាទអញ្ចឹងតើឡើយយើងគុណទៅគឺឃើញប៉ុណ្ណឹងបានហើយយើងអាចសរសេរសម័យកាលបន្ទាត់នឹងបានអញ្ចឹងបន្ទាត់ពីរនេះគឺកែងគ្នាមែនបាទចុះឥឡូវក្មួយក្មួយមកមើលសិនឥឡូវក្មួយក្មួយកន្លែងនេះគឺមេគុណប្រាប់ទឹះនៃសម័យកាលបន្ទាត់ L1 បាទ L1 នេះគឺ E ក្រេតស្មើដក1លើ 2X បាទដក1លើ2នេះគឺជាមេគុណប្រាប់ទឹះដែលយើងសម្គាល់ថាវាគឺជាតម្លៃ A នេះមេគុណប្រាប់ទឹះទី1របស់យើងគឺ A ចុះ A prime ស្មើម៉ានបាទ A prime គឺយើងរកបាទមុននឹងយើងរកក្មួយក្មួយត្រូវសរសេរ A នេះសិនបាទអញ្ចឹងយកមេគុណប្រាប់ទឹះនេះ A នេះបាទ A យើងគឺស្មើ1លើ2មកជួសកន្លែងនេះសិនបាទអញ្ចឹងកន្លែងនេះគឺគូដាក់1លើ2បាទជាប់សញ្ញាដកដក1លើ2គុណជាមួយនឹង A prime បាទអញ្ចឹងគុណនឹង A prime គឺស្មើដកដក1នេះមួយក្មួយឃើញហ្នឹងកន្លែងនេះរួចយើងរកតម្លៃ A បាទគណនាតម្លៃ A យើងមកគឺ A prime នេះរក A prime នេះមក A prime គឺស្មើយកដក1នេះក្មួយក្មួយឃើញហ្នឹងកន្លែងនេះដក1ហើយយើងចែកជាមួយនឹងដក1លើ2នេះនេះដក1លើ2នេះហើយយើងគិតទៅដកចែកដកបានបូកហើយយើងធ្វើការគុណចម្រាស់1លើ1គុណជាមួយនឹង2លើ1បាទអញ្ចឹងចម្រាស់ពភាកមកគឺស្មើនឹងបាទ2គុណនឹង1ឬ1គុណនឹង2គឺបាន2 1គុណនឹង1គឺបាន1អញ្ចឹងមកន័យថា2លើ1គឺនៅតែ2ដដែលទេបាទអញ្ចឹងមកន័យថាមេគុណប្រាប់ទឹះ A prime របស់យើងគឺស្មើនឹង2បាទអញ្ចឹងមកន័យថា A prime គឺស្មើនឹង2បាទនេះមេគុណប្រាប់ទឹះនៃសម័យកាលបន្ទាត់ដែលកាត់ត្រង់ L នេះបាទអូសម័យកាលបន្ទាត់ L នេះបាទនេះ B X 5បាទ E ក្រិចយើងគឺ2បាទឥឡូវតោះយើងទៅសរសេរសម័យកាលវាសិនអញ្ចឹងក្មួយក្មួយទៅរកសម័យកាលបន្ទាត់ L នេះបាទបន្ទាត់ L គឺជាបន្ទាត់ដែលកាត់ត្រង់ចំណុច B តោះរកសម័យកាលបន្ទាត់ L បាទអញ្ចឹងរកសម័យកាលបន្ទាត់ L ដែលកាត់តាមចំណុច B បាទនេះកាត់តាមចំណុច B គឺ X5 E ក្រិច4តោះឥឡូវយើងសរសេរសម័យកាលបន្ទាត់សិនមកបាទអញ្ចឹងសម័យកាលគឺយើងសរសេរតាមបាទយើងសរសេរសម័យកាលតាមរៀង E ក្រិចដ E ក្រិច Bបាទស្មើនឹងមេគុណប្រាប់ទឹះរបស់យើងគឺ A prime គុណជាមួយនឹង X ដក X XB បាទនេះពោលវាកាត់ត្រង់ B មាន XB ហើយនឹង Y B
ហើយបន្តមកទៀតក្មួយយកលេខមកជួសតម្ដងមក e ការិចយើងគឺដក e ការិច b បាទ e ការិច b ប្រឡោះនេះគឺ e ការិចណា e ការិច b យើងគឺស្មើ2ដោយសារសញ្ញារបស់យើងកន្លែងនេះដកគឺដកដក2ស្មើមេគុណប្រាប់ទិស a ព្រីមរបស់យើងស្មើប៉ុន្មាននេះ a ព្រីមរបស់យើងគឺស្មើ2នេះអញ្ចឹងយើងជួស2ចូលមកគុណជាមួយនឹង x បាទឥឡូវនេះគឺ x ដក xb xb របស់យើងគឺ5អញ្ចឹងយើងដាក់ដកដក5មកបាទចឹងកន្លែងនេះគឺយើងសរសេរបានប៉ុណ្្នេះហើយបន្តមកទៀតជើងក្មួយបោះវាធម្មតាមកសម័យការរបស់យើងគឺបោះដោះស្រាយធម្មតាបាទចឹងកន្លែងនេះគឺ e ការិចឥឡូវយើងតទៀតមក e ការិចស្មើ2គុណនឹង x គឺយើងបាន 2x 2គុណនឹងដក5គឺបានដកដក10ចឹងយើងបោះដក2ទៅខាងក្រោយគឺយើងបានបូក2បាទនេះគឺយើងបានបូក2នេះហើយហើយបន្តមកទៀតយើងសរសេរធម្មតាមក e ការិចរបស់យើងគឺស្មើ 2x បាទ 2x នេះដក10បូក2គឺនៅសល់ដក8បាទនេះគឺជាបាទសម័យការបន្ទាត់ដែលយើងបានរកឃើញបាទឥឡូវតោះយើងទៅមើលសិនថាតើវាមានត្រឹមភាពត្រឹមត្រូវជាមួយនឹងប្រអប់មួយណាបាទអញ្ចឹងវាត្រូវគ្នាជាមួយប្រអប់មួយណាតោះមួយមួយទៅមើលសិនបាទអញ្ចឹងយើងមើលប្រអប់ករបស់យើងគឺខុសបាទអត់យកទេបាទប្រអប់ករបស់យើងគឺខុសហើយអត់យកទេបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូខ្វែងចំណាំទេមិនមែនខ្វែងមិនយកទេអឺមិនខ្វែងនេះទេគឺគូចំណាំទី2គឺប្រអប់ខុសក៏យើងអត់ត្រូវមិញដែរគោក៏អត់ត្រូវដែរអញ្ចឹងមានតែប្រអប់មួយទេដែលជាប្រអប់ត្រឹមត្រូវនេះគឺវាត្រូវជាមួយនឹងប្រអប់មួយគឺខូបាទបន្ទាត់ L យើង e ការិចស្មើ 2x ដក8តោះឥឡូវយើងទៅមើលបញ្ជាក់បន្តិចទៀតនេះក្មួយឃើញហ៎បន្ទាត់ L e ការិចស្មើ 2x ដក8ស្មើនឹងកណែក៏ដូចគ្នាដែរ e ការិចស្មើ 2x ដក8អញ្ចឹងក្មួយថិចយកចម្លើយដែលត្រឹមត្រូវនេះនេះគឺជាចម្លើយដែលត្រឹមត្រូវអញ្ចឹងក្មួយថិចយកចម្លើយដែលត្រឹមត្រូវនេះមកគឺចប់បាទអញ្ចឹងលំហាត់នេះគឺលោកគ្រូធ្វើការបង្ហាញទៅកាន់បងប្អូនក្មួយៗតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមបងប្អូនក្មួយៗបាទកុំភ្លេចរៀនកុំភ្លេចតាមដានរាល់លំហាត់ផ្សេងៗបាទអញ្ចឹងជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមស្វាគមន៍មកកាន់បងប្អូនក្មួយៗសិស្សានុសិស្សជាបន្តទៀតឥឡូវតោះបងប្អូនក្មួយៗមកមើលការគូសថិចនៃចម្លើយខាងក្រោមមួយដែលមុននឹងធ្វើការគូសថិចហ្នឹងគឺក្មួយក្មួយត្រូវដឹងថាតើក្មួយក្មួយត្រូវដោះស្រាយយ៉ាងម៉េចចំពោះរូបនេះបាទអញ្ចឹងគឺនៅក្នុងលំហាត់លេខ4នេះតាមរូបខាងក្រោមគេមានបន្ទាត់ L សំទោសបាទគេមានមុំ ABZ ស្មើ50ដឺក្រេនេះមុំ ABZ នេះគឺស្មើ50ដឺក្រេនិងមុំមួយទៀតគឺមុំ AZB AZB គឺស្មើនឹង60ដឺក្រេបាទខណ្ឌបន្ទាប់មកទៀតចូលគណនារង្វាស់មុំ CDE បាទខ្ញុំក្មួយមើលមុំ CDE សិនបាទនេះបាទអញ្ចឹងគេឲ្យយើងគណនាមុំ CDE នេះគឺមុំនេះបាទអញ្ចឹងលោកគ្រូគូសចំណាំបន្តិចបាទនេះគេឲ្យយើងគណនាមុំនេះតើមុំនេះស្មើប៉ុន្មានដឺក្រេអញ្ចឹងក្មួយក្មួយមើលសិនថាតើមុំនេះស្មើប៉ុន្មានដឺក្រេប៉ុន្តែក្មួយក្មួយត្រូវដឹងថាយើងមិនមែនគណនាមុំនេះតែម្ដងទេណាគឺក្មួយក្មួយត្រូវគណនាមុំចេញពីកន្លែងណាមួយសិនអញ្ចឹងទី1គឺក្មួយត្រូវគណនាទៅលើមុំ A នេះសិនបាទអញ្ចឹងកាលណាក្មួយគណនាមុំ A ឃើញបានក្មួយគណនាទៅលើមុំ CDB ទៀតបាទអញ្ចឹង CDB នេះគឺយើងរកតាមលក្ខណៈមួយទៀតហើយបន្ទាប់មកទៀតបានយើងធ្វើការដកមុំយក108ដកមុំនេះចេញបានសល់មុំនេះបាទឥឡូវតោះក្មួយក្មួយមកមើលលោកគ្រូបង្ហាញមួយមួយសិនទី1គឺក្មួយក្មួយត្រូវគណនាមុំ A ជាមុនសិនបាទគណនាមុំ A បាទអញ្ចឹងក្មួយគណនាមុំ Aមុំ A ក្មួយក្មួយត្រូវដឹងថាត្រីកោណ ABC ផលបូកមុំក្នុងរបស់វាគឺស្មើនឹង108
បាទអញ្ចឹងកន្លែងនេះគឺយើងគិតនាមមុំអាមកអញ្ចឹងគេបានមុំអាបាទអញ្ចឹងគួយគួយត្រូវដឹងណាផលបូកមុំក្នុងនៃត្រីកោណមួយគឺស្មើ108អញ្ចឹងបើន័យថាមុំអាបូកមុំ B បូកមុំ C នេះគឺស្មើ108គេបានកន្លែងនេះគឺលោកគ្រូសរសេរសម្រាយឲ្យមើលមុំអាបូកជាមួយមុំ B បូកមួយមុំ C មួយទៀតនេះគឺស្មើនឹង180ដឺក្រេនេះគឺជាផលបូកមុំក្នុងនៃត្រីកោណមួយបន្ទាប់មកទៀតបាទអញ្ចឹងបន្ទាប់មកទៀតអញ្ចឹងក្មួយបាទក្មួយគេទាញយកមុំអាមកមុំអាគឺស្មើបាទអញ្ចឹងលោកគ្រូដាក់មុំអាស្មើនឹង180ដឺក្រេនេះដកមុំ B បូកមុំ C ដកមុំ B បូកមុំ C ប៉ុន្តែក្មួយត្រូវដឹងថា180ដឺក្រេនេះដកមុំ B ហ្មងមុំ B គឺ50ដឺក្រេ50ដឺក្រេបូកជាមួយនឹង60ដឺក្រេគឺស្មើនឹង110ដឺក្រេអញ្ចឹងយើងដក110ដឺក្រេនេះចេញសិនមកបាទអញ្ចឹងឥឡូវនេះគឺយើងបានមុំ A ហើយគឺមុំ A យើងគឺស្មើ108ដក110ចេញគឺនៅសល់បាទនៅសល់70ដឺក្រេកន្លែងនេះគឺនៅសល់70ដឺក្រេបាទអញ្ចឹងយើងសង្កេតឃើញមុំ A មួយហើយបាទអញ្ចឹងមុំ A យើងនេះគឺមុំដែលយើងរកឃើញនេះក្រោយគេគឺស្មើនឹង70ដឺក្រេបាទអញ្ចឹងមុំ A គឺមានរង្វាស់70ដឺក្រេបន្តមកទៀតក្មួយត្រូវគណនាមុំនេះមួយទៀតបាទអញ្ចឹងយើងគណនាមុំមួយទៀតនេះគឺក្មួយគណនាមុំ C D B បាទអញ្ចឹងក្មួយធ្វើការគណនាមួយមួយសិនក៏បានដែរឥឡូវយើងគណនាមុំមួយទៀតគឺមុំ C D B បាទអញ្ចឹងលោកគ្រូដាក់គណនាមុំ C D B បាទអញ្ចឹងកាលណាយើងគណនាមុំ C D B នេះគឺក្មួយមើលទៅលើចតុកោណបាទចតុកោណ A B D C បាទចតុកោណ A B D C នេះគឺជាចតុកោណចរិយក្នុងរង្វង់បាទបើចតុកោណចរិយក្នុងរង្វង់ក្មួយត្រូវគណនាមុំ A នេះមុំ A បូកជាមួយមុំ D នេះមួយគឺស្មើ180មុំ B នេះមុំ B បូកជាមួយនឹងមុំ C នេះមុំ C ទាំងអស់ហ្នឹងណាគឺក៏ស្មើ180ដែរបាទអញ្ចឹងក្មួយត្រូវគណនាមុំនេះគឺយើងយកមុំ A បូកមុំ D នៅក្នុងចតុកោណ1បាទមុំ2គឺមុំ2ឈោមគ្នាបាទបូកចូលគ្នាគឺបាន180អញ្ចឹងគេបានកន្លែងនេះគឺយើងយកមុំ2នេះមកគេបានមុំ A បូកជាមួយនឹងមុំបាទ D នេះបាទចំទោះបាទ C C D B នេះគឺស្មើនឹង180ដឺក្រេបាទបូកទៅគឺស្មើ180ដឺក្រេហើយបាទអញ្ចឹងយើងឃើញណាឥឡូវលោកគ្រូទាញយកតែមុំ C B D T បាទនោះមុំ C B អូ C D B គឺស្មើនឹង180ដឺក្រេដកមុំ A ចេញដោយសារមុំ A យើងគឺស្មើនឹង70ដឺក្រេបាទដកមុំ A ចេញសិនមកគឺស្មើនឹង110ដឺក្រេវិញបាទអញ្ចឹងដកទៅគឺស្មើ110ដឺក្រេវិញបាទអញ្ចឹងបើន័យថាមុំមួយនេះគឺយើងរកឃើញហើយមុំនេះគឺយើងរកទៅគឺឃើញ110ដឺក្រេបាទអញ្ចឹងមុំនេះគឺយើងបូកទៅគឺឃើញ110ដឺក្រេប៉ុន្តែក្មួយធ្វើការសាកល្បងមើលថាតើដូចលក្ខខណ្ឌដែលលោកគ្រូបាននិយាយអត់ពីព្រោះផលបូកមុំក្នុងចតុកោណមួយនេះគឺស្មើ180ដឺក្រេអញ្ចឹងមុំ A បូកជាមួយនឹងមុំ D នេះគឺស្មើនឹង180ដឺក្រេចុះឥឡូវបើសិនជាយើងយកមុំ2នេះបូកចូលគ្នាទៀតអញ្ចឹងទាល់តែយើងរកមុំនេះឃើញហើយនៅមុំនេះឃើញបានយើងបូកចូលគ្នាបានបាទតោះឥឡូវយើងជើងទៅបន្តរកមុំមួយទៀតគឺមុំដែលយើងត្រូវរកគឺមុំ C D E បាទនេះរកមុំ C D E មកតោះឥឡូវយើងមកគណនាមុំរបស់យើងដែលយើងរកគឺមុំ C D E អញ្ចឹងលោកគ្រូដាក់គណនាកន្លែងនេះគឺគណនា
មុំ C D E បាទអញ្ចឹងមុំ C D E នេះគឺបើសិនជាយើងគិតទៅលើមុំ B D E គឺជាមុំរៀបបាទមុំនេះគឺជាមុំរៀបបាទអញ្ចឹងបើវាមុំរៀបគឺស្មើនឹង180ដឺក្រេបើ180ដឺក្រេគឺយើងដកមុំ C D B នេះចេញគឺនៅសល់មុំ C D E ហើយបាទអញ្ចឹងលោកគ្រូយកមុំ2នេះបូកចូលគ្នាគេបានបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូបូកមុំ2នេះចូលគ្នាគឺមុំ C D E បាទមុំ C D E បូកជាមួយនឹងមុំមួយទៀតគឺមុំ C D B បាទមុំ C D B គឺស្មើនឹង180បាទ180ដឺក្រេនេះមុំរៀបបាទអញ្ចឹងលោកគ្រូដាក់មកខាងលើបន្តិចដាក់ថាមុំរៀបមុំនេះគឺមុំរៀបទេបាទអញ្ចឹងក្មួយៗឃើញហ្នឹងកន្លែងនេះបាទមុំនេះគឺមុំរៀបបើស្មើ180អញ្ចឹងក្មួយធ្វើការដកធម្មតាមកបាទនោះគឺយើងទាញបានមុំ CDE បាទមុំ CDE ស្មើនឹង180ដឺក្រេដកបាទមុំ180ដឺក្រេដកមុំ110ដឺក្រេចាញ់បាទដកទៅគឺសល់ប៉ុន្មានបាទអញ្ចឹង180ដក110គឺសល់70ដឺក្រេបាទនេះគឺសល់70ដឺក្រេអញ្ចឹងបើន័យថាមុំនេះគឺស្មើនឹង70ដឺក្រេដូចនេះមុំបាទមុំ CD ស្មើនឹង70ដឺក្រេបាទឥឡូវបើស្មើនឹង70ដឺក្រេគួយៗមើលទាំងអស់គ្នាថាតើមុំនេះត្រូវជាមួយនឹងមុំមួយណាបាទឥឡូវមើលសិននៅក្នុងប្រអប់កគឺ CD ស្មើ50ដឺក្រេខមុំ CDE ស្មើ60ដឺក្រេគោមុំ CDE ស្មើនឹង70ដឺក្រេនេះក្មួយក្មួយឃើញហ៎នេះគឺជាចម្លើយដែលត្រឹមត្រូវអញ្ចឹងក្មួយធ្វើការថិចនៅលើប្រអប់ចម្លើយដែលត្រឹមត្រូវនេះមួយមកនេះបាទនេះគឺជាចម្លើយដែលត្រឹមត្រូវនៅពេលដែលយើងគណនាមកឃើញមុំនេះបាទនេះគឺមុំនៅក្នុងរង្វង់របស់យើងបាទនេះក្មួយនេះគឺកន្លែងនេះគឺ70ដឺក្រេមុំនេះគឺ70ដឺក្រេនេះមុំនេះគឺ70ដឺក្រេគឺវាប៉ុនជាមួយនឹងមុំ A នេះក្មួយឃើញនេះគឺប៉ុនជាមួយមុំ A នេះមានន័យថាមុំ A នេះគឺស្មើនឹងមុំ CDE បាទស្មើ70ដឺក្រេដូចគ្នាបាទអញ្ចឹងពេលដែលបងប្អូនក្មួយក្មួយរៀនទៅដល់គឺលោកគ្រូគាត់ប្រាប់ឲ្យកន្លែងនេះថាហេតុអ្វីបានមុំ2នេះគឺត្រូវគ្នាបាទអញ្ចឹងលោកគ្រូនេះបាទ CDE គឺស្មើនឹង70ដឺក្រេបាទអញ្ចឹងការគណនាមុំរបស់យើងគឺអស់ហើយគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងលោកគ្រូអត់មានអីច្រើនទេបាទវីដេអូនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះបាទជាចុងក្រោយគឺលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមស្វាគមន៍ទៅកាន់បងប្អូនក្មួយៗសាសនាសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយៗមកមើលលំហាត់បន្តគឺលំហាត់លេខ5បាទអញ្ចឹងលំហាត់លេខ5នេះគឺគេឲ្យរូបដូចខាងក្រោមនេះបាទអញ្ចឹងរូបខាងក្រោមនេះគឺជាចតុកោណ A B Z Dបាទអញ្ចឹងនៅចតុកោណ AB នេះគឺ OABCD នេះគឺមាន MN បាទគឺជាបន្ទាត់ដែលស្របជាមួយនឹង AB ហើយស្របនឹង DZ បាទអញ្ចឹងយើងមើលប្រធានសិនមកតាមរូបខាងក្រោមគេមាន AB ស្របនឹង MN ស្របនឹង DZ បានន័យថាជ្រុង AB នេះគឺស្របជាមួយនឹង MN បាទហើយស្របជាមួយនឹងជ្រុងមួយទៀតគឺជ្រុងបាទ DZ នេះបាទអញ្ចឹងបន្ទាប់មកទៀតដែល AM យើងនេះប្រវែងពី A មក M នេះគឺស្មើនឹង2សង់ទីម៉ែត្រ MD ស្មើ4សង់ទីម៉ែត្រនេះពី M មក D នេះគឺស្មើ4សង់ទីម៉ែត្រហើយចម្ងាយ BC BC គឺពី B មក C នេះបាទអញ្ចឹងពី B មក C នេះគឺស្មើ8សង់ទីម៉ែត្របាទអញ្ចឹងក្មួយៗមើលថាបើ B ពីមក C ស្មើ8សង់ទីម៉ែត្រ
អញ្ចឹងគេឲ្យយើងគណនាចូលគណនា BN បានន័យថាប្រវែងពី B មក N នេះសួរថាតើប្រវែងពី B មក N នេះគឺស្មើនឹងប៉ុន្មានសង់ទីម៉ែត្របាទដោយសារតា AM គេប្រាប់ MN MD ក៏គេប្រាប់អញ្ចឹង BZ ក៏គេប្រាប់ប៉ុន្តែយើងសិក្សាទៅលើបាទប្រវែង BN បាទអញ្ចឹងយើងរកប្រវែង BN នេះមួយប៉ុន្តែនៅក្នុងរូបនេះគឺយើងមានចម្លើយ4ប្រអប់4នៅក្នុងប្រអប់4នោះគឺមានចម្លើយតែមួយគត់បាទអញ្ចឹងប្រអប់3ទៀតនោះគឺមិនមែនជាចម្លើយទេឥឡូវតោះបងប្អូនទៅមើលចម្លើយសិនបាទនេះគួយៗឃើញទេមានប្រអប់កប្រអប់ខប្រអប់គូហើយនិងប្រអប់ខូបាទអញ្ចឹងប្រអប់ក BN ស្មើ 2.66 សង់ទីម៉ែត្រប្រអប់ខBN ស្មើ4សង់ទីម៉ែត្រប្រអប់គូ BN ស្មើ 5.33 សង់ទីម៉ែត្រប្រអប់ខូគឺ BN ស្មើ16សង់ទីម៉ែត្រចឹងសួរថាតើប្រអប់ទាំង4នេះមួយណាជាចម្លើយត្រឹមត្រូវបាទមុននឹងថិចនៅលើប្រអប់ចម្លើយដែលត្រឹមត្រូវគួយៗធ្វើការដោះស្រាយសិនតោះលោកគ្រូបង្ហាញអំពីរបៀបនៃការដោះស្រាយបាទលំហាត់ដែលមានរូបបែបនេះសិនបាទនេះគួយៗមកមើលសិនបាទអញ្ចឹងលោកគ្រូបង្ហាញត្រឹមរូបនេះទេដើម្បីធ្វើការដោះស្រាយឲ្យគួយគួយមើលបាទអញ្ចឹងគួយគួយធ្វើការគណនា BN អញ្ចឹងកន្លែងនេះគឺលោកគ្រូដាក់ចម្លើយតែម្ដងបាទចម្លើយក្នុងការដោះស្រាយបាទចម្លើយគួយទាញយក BN មកតាមផលធៀបបាទតាមផលធៀបគឺគួយទាញយក BN បាទអញ្ចឹងយើងទាញយក BN តែម្ដង BN ធៀបជាមួយនឹងបាទនេះ BN នេះគឺធៀបជាមួយនឹងប្រវែងជ្រុងដែលវែងនេះបាទនេះជ្រុងប្រវែងវែងនេះធៀបជាមួយនឹង B BZ បាទអញ្ចឹងយកប្រវែង BN នេះគឺស្របមួយ BC គឺធៀបចូលគ្នាមកបាទដោយសារតា BN យើងអត់ស្គាល់ទេហើយចំពោះ BC គឺស្មើ8សង់ទីម៉ែត្របន្តមកទៀតស្មើចំណែកជ្រុងខាងនេះគឺគួយយក AM បាទយក AM នេះគឺធៀបជាមួយនឹង AD ដែរប្រវែងវែងបាទអញ្ចឹងគួយយក AM បាទធៀបជាមួយនឹង AD បាទធៀបមួយ AD នេះមកបាទនេះគួយគួយឃើញនេះកន្លែងនេះបាទនៅពេលដែលគួយគួយសរសេរកន្លែងនេះហើយគួយគួយឃើញចម្លែកបន្តិចត្រង់ថាពី A មក D នេះស្មើប៉ុន្មានអញ្ចឹងពី A មក D នេះគឺគួយយកប្រវែង2បូកចូលគ្នាគឺប្រវែង AM បូកជាមួយនឹង MD បើ AM ស្មើ2បូកជាមួយនឹង MD ស្មើ4គឺវាឡើងដល់6ហើយអញ្ចឹងបានន័យថា AD នេះគឺស្មើ6អញ្ចឹងត្រង់កន្លែងនេះគឺគួយជួសលេខចូល6តែម្ដងកន្លែងនេះបាទអញ្ចឹងនៅពេលដែលលោកគ្រូសរសេរបង្ហាញទៅកាន់ក្មួយក្មួយប៉ុណ្ណេះឥឡូវក្មួយក្មួយធ្វើការជួសលេខចូលសិនបាទអញ្ចឹងក្មួយក្មួយធ្វើការជួសលេខចូលទៅ BN BN របស់យើងគឺអត់ស្គាល់ទេគឺក្មួយសរសេរ BN ធម្មតាបាទ BN បាទធៀបជាមួយនឹងបាទលេខដែលយើងស្គាល់ BC នេះគឺស្មើ8សង់ទីម៉ែត្រអញ្ចឹងក្មួយដាក់8សង់ទីម៉ែត្រមកគឺមិនដាក់សង់ទីម៉ែត្រទេដាក់តែ8សិនមកប៉ុន្តែនៅពេលដែលយើងគណនាហើយឃើញចម្លើយគឺខ្នាតរបស់វាគឺគិតជាសង់ទីម៉ែត្របាទអញ្ចឹងស្មើបន្តទៀតកន្លែងនេះគឺស្មើបាទ AM AM របស់យើងគឺស្មើ2ក្មួយដាក់2មកបាទធៀបជាមួយនឹង AD AD នេះគឺប្រវែងពី A មក D ដូចលោកគ្រូប្រាប់យក2បូកជាមួយនឹង4ទៅគឺស្មើ6នេះក្មួយក្មួយឃើញហ្នឹងកន្លែងនេះរួចយើងទាញបានកន្លែងនេះគឺលោកគ្រូធ្វើការទាញយកតែម្ដងអញ្ចឹងយក8គុណនឹង2មកចែកនឹង6អញ្ចឹងកន្លែងនេះគឺលោកគ្រូទាញបាន BN ស្មើនឹងយក8គុណនឹង2 8គុណនឹង2គឺបាន16បាទអញ្ចឹងបាន16ចែកនឹង6នេះបាទចែកទៅគឺស្មើប៉ុន្មានឥឡូវយើងយក16ចែកនឹង6មក
បាទអញ្ចឹងក្មួយក្មួយចែកមកគឺស្មើ BN យើងបាទ BN យើងគឺស្មើ16ចែកនឹង6គឺយើងចែកបាន2ចុចបាទ2ចុច6 6បាទអញ្ចឹងខ្នាតគិតជាសង់ទីម៉ែត្រអញ្ចឹងបើន័យថាប្រវែង BN របស់យើងគឺយក16ចែកនឹង6មកគឺស្មើនឹង2.66សង់ទីម៉ែត្រអញ្ចឹងបើ2.66សង់ទីម៉ែត្រដែលជាដំណោះស្រាយដែលយើងរកឃើញប្រវែង BN ហើយនោះសួរថាតើនៅក្នុងប្រអប់កខគូខូនេះមានប្រអប់មួយណាដែលដូចជាមួយនឹងប្រអប់នេះ BN ស្មើនឹង 2.66 នេះតោះឥឡូវយើងទៅមើលសិនបាទនេះគួយៗឃើញហ៎បាទនេះក BN ស្មើ 2.66 បាទអញ្ចឹងបើន័យថាប្រអប់ករបស់យើងនេះគឺត្រូវជាមួយនឹងចម្លើយដែលយើងបានដោះស្រាយនេះអញ្ចឹងគួយៗពេលដែលប្រអប់កត្រូវបែបនេះគឺគួយៗអាចថិចឲ្យចំប្រអប់កនេះបានយើងយកជាការគួយគួយកុំមកថិចប្រអប់ខប្រអប់គោប្រអប់ខោបាទអញ្ចឹងថិចរបៀបនេះគឺថិចអត់បានដោះស្រាយទេកាលណាគួយគួយតិចថិចអត់បានធ្វើការដោះស្រាយអញ្ចឹងភាគរយនៃការខុសនឹងគឺច្រើនបាទអញ្ចឹងយើងរំពឹងថាខុសនឹង 75% ប៉ុន្តែយើងធ្វើការដោះស្រាយឃើញចម្លើយដែលត្រឹមត្រូវហើយគឺការថិចរបស់យើងគឺ 100% ត្រូវបាទប៉ុន្តែប៉ះសិនបើយើងថិចមិនធ្វើមិនបានធ្វើការដោះស្រាយទេបាទយើងសង្ឃឹមថាថិចទៅត្រូវគឺបាទករណីយើងសង្ឃឹមគឺតែ 25% ទេអាចត្រូវប៉ុន្តែ 75% គឺខុសបាទអញ្ចឹងគួយៗថិចមកអញ្ចឹងលោកគ្រូថិចយកប្រអប់កនេះប្រអប់កនេះគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងប្រអប់កគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងលំហាត់មួយនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះអរគុណទៅកាន់បងប្អូនគួយៗដែលបានតាមដានមើលវីដេអូនេះពីតាំងពីដើមដល់ចប់បាទជាចុងក្រោយគឺលោកគ្រូសូមអរគុណសូមជម្រាបលាបានចឹងសូមស្វាគមន៍ទៅកាន់បងប្អូនគួយគួយសាសានុសិស្សជាបន្តទៀតនេះគឺជាលំហាត់លេខ6បាទចឹងយើងធ្វើការបន្តនៃការដោះស្រាយបន្តទៀតបាទចឹងនៅក្នុងលំហាត់លេខ6នេះបាទចឹងគណនាប្រវែងនៃទន្លេ AB ចឹងមានន័យថាចម្ងាយពី A មក B នេះគឺរូបនេះគឺគេវាស់ទន្លេទេបាទនៅក្នុងសភៅគណិតវិទ្យាថ្នាក់ទី9គឺគេវាស់ទន្លេមិនគេវាស់ប្រវែងទន្លេទេគឺគេវាស់ទទឹងពីច្រាំងម្ខាងទៅច្រាំងម្ខាងទៀតនៃទន្លេសួរថាតើពីច្រាំងម្ខាងទៀតមកច្រាំងម្ខាងទៀតនៃទន្លេហ្នឹងគឺវាស្មើនឹងប៉ុន្មានម៉ែត្រនេះគឺជាអ្វីដែលគេចង់សួរបាទតាមរូបខាងក្រោមណាតាមរូបខាងក្រោមនេះអញ្ចឹងលោកគ្រូបានបង្ហាញអញ្ចឹងដោយត្រីកោណ CBA មើលបងប្អូនគួយៗមើលត្រីកោណ CBACBA នេះត្រីកោណនេះគឺត្រីកោណ CBA ដូចជាមួយនឹងត្រីកោណមួយទៀតបាទត្រីកោណ CDE CDE អញ្ចឹងបើន័យថាត្រីកោណ2នេះគឺជាត្រីកោណដូចគ្នាបាទនៅពេលដែលគេវាស់ពីច្រាំងម្ខាងមកច្រាំងម្ខាងទៀតនៃទន្លេគេវាស់ធ្វើម៉េចឲ្យត្រីកោណ2នេះគឺដូចគ្នាបាទអញ្ចឹងបើសិនជាជ្រុង AB គឺត្រូវស្របជាមួយនឹងជ្រុង DE បាទអញ្ចឹងជ្រុង BZបាទត្រូវស្របជាមួយនឹងជ្រុង DZ នេះហើយជ្រុង AB នេះគឺអូសំទោស AZ នេះគឺត្រូវស្របជាមួយនឹងជ្រុង AE នេះបាទអញ្ចឹងនៅអូសំទោសស្របជាមួយនឹងជ្រុង CCE នេះបាទអញ្ចឹងកាលណាឃើញស្របគ្នាបែបនេះគឺយើងអាចទាញតាមបាទផលធៀបត្រីកោណបានកន្លែងនេះគឺគួយគួយទាញតាមផលធៀបត្រីកោណបានប៉ុន្តែនៅក្នុងរូបនេះតដាលគឺយើងមានចម្លើយ4ដើម្បីឲ្យគួយគួយធ្វើការជ្រើសរើសយកចម្លើយមួយដែលត្រឹមត្រូវបាទអញ្ចឹងចម្លើយ4គឺតោះឥឡូវយើងទៅមើលចម្លើយ4បាទអញ្ចឹងនេះគួយគួយនេះចម្លើយ4បាទចម្លើយ4គឺក AB គឺស្មើ30ម៉ែត្រខ AB គឺស្មើ 53.3 ម៉ែត្រក
គូ AB គឺស្មើ 19.2 ម៉ែត្រខូបាទនេះ AB គឺស្មើ40ម៉ែត្រឥឡូវតោះយើងធ្វើការគណនាសិនមុននឹងធ្វើការគូសថិចគួយគួយគុំថិចមុនការគណនាណាកាលណាគួយគួយថិចមុនការគណនាគឺគួយគួយនឹងខុសភាគច្រើនបាទអញ្ចឹងប៉ុន្តែជួនកាលគួយគួយខ្លះគឺមិនចេះទេអញ្ចឹងពេលចាញ់យាសាប្រឡងមកគឺគួយថិចចូលតែម្ដងនេះបានន័យថាគួយគួយមិនបានសិក្សាមិនបានយល់អំពីរបៀបនៃការគូសថិចដែលនាំដែលជាហេតុរបស់ដែលយើងដែលនាំឲ្យគូសថិចបាននឹងមកពីការគណនាទេអញ្ចឹងទាល់តែធ្វើការគណនាឲ្យអស់លទ្ធភាពសិនបានយើងធ្វើការគូសថិចទៅលើប្រអប់ទាំង4នេះបានអញ្ចឹងថិចប្រអប់ទាំង4នេះមិនមែនយើងថិចយកប្រអប់ទាំង4ទេគឺថិចតែមួយប្រអប់យកតែប្រអប់មួយណាដែលជាប្រអប់ចម្លើយដែលត្រឹមត្រូវទេបាទនេះគឺយើងដាក់ចម្លើយមកបាទតើលើក្មួយក្មួយគណនាប្រវែង AB អញ្ចឹងក្មួយគណនាប្រវែង AB នេះបានន័យថាជាពីជ្រុងម្ខាងទៅជ្រុងម្ខាងមួយទៀតនៃទន្លេនេះគឺយើងយក AB នេះគឺធៀបជាមួយនឹងបាទនេះគឺធៀបជាមួយនឹង DE បាទពីព្រោះជ្រុងពីរនេះគឺស្របគ្នាបាទអញ្ចឹងយើងយក2នឹងធៀបគ្នាមកអញ្ចឹងកន្លែងនេះគឺយើងសរសេរបានគេបានកន្លែងនេះគឺគេបានបាទអញ្ចឹងគេបានជ្រុង AB យើងទាញយក AB មកបាទធៀបជាមួយនឹងជ្រុង SD DE នេះគឺធៀបដោយសារតែជ្រុង2នេះគឺស្របគ្នាណែ AB ធៀបជាមួយនឹង DE យើងធៀបជាមួយ D DE មកគឺស្មើបាទស្មើជាមួយនឹងជ្រុងត្រីកោណមួយទៀតនេះដោយសារត្រីកោណនេះគឺជាត្រីកោណដូចគ្នាបាទអញ្ចឹងយើងយកជ្រុងនេះគឺធៀបមួយជ្រុងនេះបាទត្រីកោណគឺមាន2ណាក្មួយលោកគ្រូបញ្ជាក់ម្ដងទៀតគឺត្រីកោណ A B C ហើយនឹងត្រីកោណ D Z E បាទអញ្ចឹងយើងយក AB ធៀបជាមួយនឹង D Z អស់សំទោស DE បាទធៀបជាមួយ D DE បាទស្មើអញ្ចឹងយើងទាញជ្រុងទូចនៃត្រីកោណមួយទៀតមកគឺ BC បាទអញ្ចឹងស្មើនឹង BC បាទធៀបជាមួយនឹងជ្រុងមួយទៀតគឺ CD បាទធៀបជាមួយជ្រុងមួយទៀតគឺ CD នេះគឺយើងធៀបរបៀបនេះបាទបន្តមកទៀតក្មួយធ្វើការជួសលេខចូលមកគឺបាទនាំឲ្យ AB យើងគឺយើងដាក់ AB សិនមកពីព្រោះ AB គឺជាប្រវែងដែលយើងរកបាទ AB ធៀបជាមួយនឹង DE បាទ DE របស់យើងគឺ40ម៉ែត្រអញ្ចឹងក្មួយដាក់40បាទ40ម៉ែត្រគឺស្មើ BC BC របស់យើងគឺស្មើ24បាទអញ្ចឹងស្មើ24ក្មួយដាក់24កន្លែងនេះមកធៀបជាមួយនឹងជ្រុងមួយទៀតបាទជ្រុងមួយទៀតគឺ CD បាទ CD គឺ32អញ្ចឹងក្មួយធៀបជាមួយនឹង32 32នេះគឺ32ម៉ែត្រទេហើយបន្តមកទៀតអញ្ចឹងក្មួយធ្វើការគុណបញ្ចូលទៅអញ្ចឹង AB គឺយើងយក40គុណជាមួយនឹង24ចែកនឹង32អញ្ចឹងបានន័យថា AB ស្មើនឹង40គុណនឹង24បាទអញ្ចឹងលោកគ្រូដាក់40ទៅ40គុណនឹង24ហើយយើងចែកនឹង3 32បាទនេះក្មួយឃើញទេយក40គុណនឹង24ចែកនឹង32ទៅគឺស្មើអញ្ចឹងយើងចេញលទ្ធផលហើយកន្លែងនេះគឺចែកទៅគឺចេញលទ្ធផលហើយបាទឥឡូវតោះក្មួយក្មួយធ្វើការគុណទៅគុណសិនមកបាទអញ្ចឹងក្មួយគុណទៅគឺយកគុណទៅគឺស្មើនឹង30បាទ30នេះគឺ30ម៉ែត្រទេណាក្មួយក្មួយ30ម៉ែត្រទេបាទអញ្ចឹងបានន័យថា AB យើងគឺស្មើនឹងនេះ AB ស្មើនឹង30 10ម៉ែត្រអញ្ចឹងលោកគ្រូបញ្ជាក់បន្តិចទៀតណាបញ្ជាក់ត្រង់ថាបើសិនជា AB ស្មើនឹង30ម៉ែត្រនេះគឺបានន័យថាច្រាំងទន្លេទេច្រាំងទន្លេពីច្រាំងទន្លេម្ខាងមកចាំងច្រាំងទន្លេម្ខាងទៀតគឺស្មើនឹងប្រវែង30ម៉ែត្របាទអញ្ចឹងក្មួយក្មួយទៅមើលប្រអប់ថិចរបស់យើងតើកខគូនឹងគឺមានប្រអប់ថិចដែលប្រវែង AB ស្មើ30ម៉ែត្រដែរឬទេតើឥឡូវក្មួយក្មួយទៅមើលសិនបាទនេះក្មួយក្មួយមើលទាំងអស់គ្នានេះនេះមើលសិនកបាទ AB គឺស្មើ30ម៉ែត្រនេះត្រូវនៅលើប្រអប់កតែម្ដង
បាទនៅប្រអប់កនេះគឺ AB គឺស្មើ30ម៉ែត្រតម្ដងអញ្ចឹងក្មួយក្មួយថិចនៅលើប្រអប់កតម្ដងបាទអញ្ចឹងថិចនៅលើប្រអប់កបាទនេះថិចនៅលើប្រអប់កមួយដោយសារប្រអប់កយើងគឺជាប្រអប់ដែលត្រឹមត្រូវបាទអញ្ចឹងប្រអប់ទាំង3នេះគឺសុទ្ធតែជាប្រអប់ខុសនេះខុសបាទខុសបាទខុសទាំង3បាទអញ្ចឹងបើសិនជាយើងធ្វើការថិចអត់បានគណនាទេក្មួយក្មួយគិតទៅគឺខុសបាទអញ្ចឹងទាំង3នេះជួនកាលក្មួយមួយតិចថិចខខុសបាទ0បន្ទុកបាទគោ0បន្ទុកបាទខោ0បន្ទុកបាទអញ្ចឹងបើន័យថាខុសនឹងមានដល់ទៅ3អញ្ចឹងចំណុចដែលត្រឹមត្រូវគឺមានតែ1ទេអញ្ចឹងបើន័យថាផ្អែកទៅលើការយល់ពីរបៀបនៃការដោះស្រាយបាទហើយបន្ទាប់មកទៀតថិចយើងនឹងថិចចំប្រអប់ដែលត្រឹមត្រូវនោះបានយើងទទួលបានចម្លើយមួយដែលជាចម្លើយត្រឹមត្រូវអញ្ចឹងគូបញ្ជាក់បន្តិចថាមុននឹងធ្វើការថិចក្មួយក្មួយត្រូវសម្រេចចិត្តបាទសម្រេចចិត្តរបស់ក្មួយក្មួយគឺត្រូវតែធ្វើការដោះស្រាយសិនបាទបើសិនជាក្មួយក្មួយសម្រេចចិត្តថិចប៉ុន្តែគ្មានការដោះស្រាយទេនឹងក្មួយក្មួយនឹងគឺថិចខុសបាទនឹងថិចខុសបាទហើយរបៀបនៃការថិចខុសហ្នឹងគឺបានន័យថាក្មួយក្មួយហ្នឹងមកពីក្មួយក្មួយមិនយល់បាទមិនយល់អំពីរបៀបនៃការដោះស្រាយនេះអញ្ចឹងលោកគ្រូធ្វើការបង្ហាញអំពីការរកប្រវែងជ្រុងមួយនៃត្រីកោណដោយទាញតាមផលធៀបត្រីកោណដូចគ្នានេះគឺយើងសិក្សាទៅគឺឃើញលទ្ធផលប៉ុណ្នេះបាទអញ្ចឹងលំហាត់នេះគឺលោកគ្រូសូមបញ្ជាក់តែប៉ុណ្នេះបាទក្មួយក្មួយ complete ខំរៀន complete តាមដានមើលលំហាត់ផ្សេងផ្សេងទៀតដើម្បីយល់បន្ថែមទៀតបាទអញ្ចឹងលោកគ្រូបញ្ចប់តែប៉ុណ្ណេះទេបាទលោកគ្រូសូមអរគុណសូមជម្រាបលាបានសឹងសូមជម្រាបសួរទៅកាន់បងប្អូនក្មួយក្មួយសាសានុសិស្សជាបន្តទៀតបាទនេះគឺជាលំហាត់លេខ7បាទលំហាត់នេះគឺក្មួយក្មួយព្យាយាមធ្វើការដោះស្រាយបន្តទៀតបាទអញ្ចឹងនេះគឺជាលំហាត់មួយដែលលោកគ្រូលើកយកមកបង្ហាញបងប្អូនក្មួយក្មួយសាសានុសិស្សបាទអញ្ចឹងលំហាត់នេះគឺចូលគណនារង្វាស់មុំក្រៅមួយនៃពហុកោណនិយ័តដែលមានជ្រុងបាទស្មើនឹង6បាទអញ្ចឹងពហុកោណនិយ័តនេះគឺមានជ្រុងស្មើនឹង6បាទអញ្ចឹងបើន័យថាពហុកោណនិយ័តហ្នឹងគឺបាទជ្រុង6របស់វាគឺស្មើគ្នាទាំង6បាទជ្រុង6របស់វាគឺស្មើគ្នាទាំង6បើជ្រុងរបស់វាទាំង6ស្មើគ្នាទាំង6អញ្ចឹងបើន័យថាមុំក្រៅរបស់វាបើសិនជាយើងរកឃើញ30គឺ30ទាំងអស់បើសិនជាយើងរកឃើញ45គឺ45ទាំងអស់បើយើងរកឃើញ60គឺ60ទាំងអស់នេះគឺជាលក្ខណៈមុំពិសេសរបស់ពហុកោណនិយ័តបាទមុំក្រៅរបស់វាបាទអញ្ចឹងចំពោះមុំក្រៅហើយនិងមុំក្នុងបាទក៏ដូចគ្នាដែរមុំក្នុងបើសិនជាមុំក្នុង80ដឺក្រេបាទ80ដឺក្រេ80ដឺក្រេទាំងអស់ព្រោះវាគឺជាជ្រុងមួយដែលមានជ្រុងស្មើគ្នាបាទបាទឥឡូវតោះក្មួយក្មួយមកមើលសិនមកកន្លែងនេះបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូបញ្ជាក់បន្តិចដោយសារតែបាទលោកគ្រូតាំងកន្លែងមុំនេះដោយអាចោះដោយអក្សរ A អញ្ចឹងបើសិនជាកន្លែងនេះគឺលោកគ្រូតាំងមុំដោយអក្សរ A មុំទាំងអស់បាទមុំក្រៅទាំងអស់នេះគឺ A ទាំងអស់បាទអញ្ចឹងមុំក្រៅទាំងអស់គឺ A ទាំងអស់បាទអញ្ចឹងបើសិនជាលោកគ្រូតាំង A បាទ A ទាំងអស់បាទចឹងក្មួយក្មួយមើលតើនេះកន្លែងនេះតោះឥឡូវលោកគ្រូធ្វើការដោះស្រាយទាំងអស់បាទដោះស្រាយមើលថាតើមុំហ្នឹងគឺស្មើប្រមាណដូចគេមុំក្រៅហ្នឹងបាទចឹងក្មួយក្មួយមកមើលចម្លើយសិនបាទចម្លើយគឺមានប្រអប់កខគខបាទកគឺ540ដូចគេខ360ដូចគេគ60ដូចគេនិងខ720ដូចគេបាទចឹងនៅក្នុងប្រអប់ទាំង4នេះសួរថាតើប្រអប់មួយណាជាប្រអប់ចម្លើយដែលត្រឹមត្រូវបាទឥឡូវតោះក្មួយក្មួយធ្វើការគណនាទាំងអស់គ្នាមើលពីរបៀបនៃការគណនារបស់លោកគ្រូសិនបាទចឹងក្មួយក្មួយមើលកន្លែងនេះបើសិនជាកន្លែងនេះលោកគ្រូតាំងមុំនេះដោយ A បាទ A ទាំងអស់ចឹងលោកគ្រូសេឲ្យមើលសិន A បាទ A A
A ទាំងអស់បើសិនជា A នេះគឺស្មើ30ដឺក្រេគ្រប់ទាំងអស់នេះគឺ30ដឺក្រេទាំងអស់បាទអញ្ចឹងកន្លែងនេះគឺយើងធ្វើការបូកបូកមុំក្រៅទាំងអស់នេះបាទមុំក្រៅកណាត់បូកមុំក្រៅចូលគ្នាទាំងអស់គឺមានរង្វាស់ស្មើនឹងបាទអញ្ចឹងស្មើនឹង360ដឺក្រេអញ្ចឹងលោកគ្រូបូកមុំក្រៅចូលទាំងអស់ហើយគឺចាប់ពី A នេះបាទអញ្ចឹងគេបានកន្លែងនេះគឺគេបានបាទអញ្ចឹងគេបានបាទសំទុះបាទ A បូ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  A ស្មើព្រោះ A មាន6បាទមាន6មុំអញ្ចឹងគឺស្មើនឹង360ដឺក្រេបាទអញ្ចឹងយើងបូកទៅគឺស្មើនឹង360ដឺក្រេហើយបាទអញ្ចឹងបន្តមកទៀតយើងមើល A ទាំងអស់គឺមាន 6A អញ្ចឹងបូកចូលគ្នាទៅ A បូ A បូក 1A បូក 1A ទាំងអស់គឺបាន 6A 6A នេះគឺស្មើនឹង360ដឺក្រេបាទនេះមួយមួយតនេះកន្លែងនេះបាទអញ្ចឹងកន្លែងនេះគឺយើងទាញយកតែ A ទេ A នេះគឺយើងតាងឲ្យមុំហើយតាងឲ្យមុំមួយនេះព្រោះមុំទាំង3ទាំង6នេះគឺស្មើគ្នាអញ្ចឹងលោកគ្រូទាញយក A គឺស្មើនឹង360ដឺក្រេនេះចែកនឹង6បាទចែកទៅខ្មួយខ្មួយចែកមក360ដឺក្រេគឺចែកនឹង6ទៅគឺស្មើបាទឥឡូវខ្មួយខ្មួយធ្វើការចែកបន្តិចទៅបាទអញ្ចឹងចែកមកគឺស្មើនឹង60ដឺក្រេបាទនេះគឺមានន័យថាមុំ A យើងគឺស្មើនឹង60ដឺក្រេបាទអញ្ចឹងខ្មួយកន្លែងនេះគឺ A គឺស្មើនឹង60ដឺក្រេបាទបើ A ស្មើ60ដឺក្រេខ្មួយគិតមើលមើលកន្លែងនេះគឺអានេះមុំនេះ60 60 60 60 60 60ទាំងអស់បាទអញ្ចឹងមុំ60ដឺក្រេខ្មួយៗទៀងទាត់នោះមកយក60បូកទាំង60ទាំងអស់នោះគឺបាន360ដឺក្រេ360ដឺក្រេនេះគឺមុំក្រៅទេបាទអញ្ចឹងបើន័យថា A របស់យើងគឺស្មើនឹង60ដឺក្រេនេះលោកគ្រូដាក់កន្លែងនេះចំណាំមួយចុះ60ដឺក្រេបាទបើ60ដឺក្រេឥឡូវខ្មួយៗទៅធ្វើការថិចនៅក្នុងប្រអប់ថាតើក្នុងប្រអប់ទាំង4នោះមានបាទមុំ60ដឺក្រេអត់ឥឡូវតោះខ្មួយៗទៅមើលទាំងអស់គ្នាសិនបាទនេះខ្មួយមើលទាំងអស់គ្នាមកបាទក្នុងប្រអប់កប្រអប់ករបស់យើងគឺ540ដឺក្រេបាទអត់ត្រូវទេប្រអប់ខរបស់យើងគឺ360ដឺក្រេក៏អត់ត្រូវដែរបាទពីព្រោះមុំរបស់យើងគឺរកឃើញបាទ60ដឺក្រេបាទអញ្ចឹងនៅក្នុងប្រអប់កោបាទប្រអប់កោយើងគឺ60ដឺក្រេបាទ60ដឺក្រេនេះគឺយើងរកឃើញ60ដឺក្រេហើយមុំ A យើងគឺស្មើ60ដឺក្រេមែនមានន័យថាតា A មួយនេះស្មើ60ដឺក្រេទេគឺមានន័យថាគ្រប់ A កន្លែងមុំទាំងអស់នេះគឺសិតតា60ដឺក្រេទាំងអស់អញ្ចឹងបានន័យថាគោគឺ60ដឺក្រេត្រូវជាមួយចម្លើយរបស់យើងអញ្ចឹងខ្មួយធ្វើការគូសថិចចម្លើយរបស់យើងនៅកន្លែងនេះមកបាទនេះគឺថិចនៅលើចម្លើយនៅលើប្រអប់ចម្លើយដែលត្រឹមត្រូវបាទចំពោះបាទលំប្រអប់ទាំង3ទៀតនេះគឺប្រអប់នេះបាទប្រអប់កប្រអប់ខហើយនិងប្រអប់ខនេះគឺជាប្រអប់ខុសបាទមិនត្រឹមត្រូវទេដែលត្រូវគឺមានតែមួយគត់គឺកោបាទអញ្ចឹងខ្មួយថិចនៅលើប្រអប់កោគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវបាទនេះគឺលំហាត់របស់យើងគឺលោកគ្រូបង្ហាញទៅកាន់ខ្មួយតែប៉ុណ្ណឹងបាទអញ្ចឹងរបៀបគូសថិចមិនមែនខ្មួយចេះតាអាញាសាចាញ់ប្រឡងមកខ្មួយគូសថិចយកតែម្ដងហើយជួនកាលញាសាកណិតហ្នឹងគឺជាទូទៅថ្នាក់ទី7ដល់ថ្នាក់ទី9គឺ2ម៉ោងប៉ុន្តែខ្មួយខ្លះអត់បានធ្វើការដោះស្រាយទេគឺឲ្យតែចាញ់ញាសាមកលំហាត់ថិចទាំងប្រមាណហ្នឹងគឺថាថិចយកតែម្ដងអញ្ចឹងធ្វើឲ្យការថិចហ្នឹងលឿនអញ្ចឹងលំហាត់រយៈពេល2ម៉ោងខ្មួយធ្វើតែរយៈពេលកន្លះម៉ោងគឺថាអស់តែម្ដងអស់លំហាត់បាទអញ្ចឹងដាក់មុនគេបាត់ទៅអញ្ចឹងអាហ្នឹងគឺធ្វើឲ្យការកែលំហាត់របស់លោកគ្រូអ្នកគ្រូក៏ដូចជាការប្រឡងរបស់ខ្មួយហ្នឹងគឺធ្លាក់បាទបន្ទុកនឹងទៀតបាទជួនកាល
របៀបនៃការដោះស្រាយរបស់យើងវាអត់យល់អញ្ចឹងហើយដែលធ្វើឲ្យពួកយើងនឹងព្យាយាមរៀនហ្នឹងបាទអញ្ចឹងចំពោះគណិតនេះគឺចំពោះលំហាត់មួយនេះគឺលោកគ្រូធ្វើការបង្ហាញទៅកាន់ក្មួយក្មួយតែប៉ុណ្ណឹងអញ្ចឹងជាចុងក្រោយគឺលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមស្វាគមន៍មកកាន់បងប្អូនក្មួយក្មួយសាសនាសាស្ត្រសាយជាថ្មីបន្តទៀតបាទឥឡូវតើក្មួយក្មួយមកមើលលំហាត់លេខ8បាទលំហាត់លេខ8នេះគឺផលធៀបកម្ពស់នៃប្រឡេពី8កែងដូចគ្នា2ស្មើនឹងបាទមក2លើ3បាទអញ្ចឹងមិនន័យថាប្រឡេពី8កែង2កាលណាយកមកធៀបគ្នាគឺមិនន័យថាស្មើនឹង2លើ3បាទផលធៀបកម្ពស់របស់វាបាទដោយប្រឡេពី8កែងធំមានមាត្រស្មើនឹង1620ម៉ែត្រគូបបាទរោគបាទចូលរោគមាត្រប្រឡេពី8កែងតូចបាទអញ្ចឹងគេឲ្យយើងរោគមាត្រប្រឡេពី8កែងតូចបាទអញ្ចឹងក្មួយក្មួយនៅពេលដែលលំហាត់ប្រភេទនេះមកហើយក្មួយក្មួយត្រូវមើលទៅលើប្រអប់ចម្លើយចំនួន4បាទប្រអប់គឺមាន4បាទ4ថិចបាទអញ្ចឹងតើប្រអប់មួយណាជាប្រអប់ចម្លើយដែលត្រឹមត្រូវឥឡូវតោះយើងទៅមើលប្រអប់សិនថាតើមាត្រគូបនឹងគឺស្មើប៉ុន្មានមាត្រគូបតូចនឹងបាទនេះក្មួយឃើញទេក្មួយមើលកន្លែងនេះសិនបាទចម្លើយថិចបាទកមាត្រប្រឡេពី8កែងតូចបាទមាត្រប្រឡេពី8កែងតូចគឺស្មើនឹង480ម៉ែត្រគូបមាត្រប្រឡេពី8កែងតូចគឺស្មើ720ម៉ែត្រគូបមាត្រប្រឡេពី8កែងតូចគឺស្មើនឹង5467.5ម៉ែត្រគូបនិងមួយទៀតគឺខោបាទមាត្រប្រឡេពី8កែងតូចគឺស្មើនឹង108ម៉ែត្រគូបឬក៏1080ម៉ែត្រគូបបាទសួរថាតើប្រអប់មួយណាជាប្រអប់ចម្លើយដែលត្រឹមត្រូវក្មួយកុំថិចមុនណាកុំថិចប្រទេសផ្ដាស់មុនណាអញ្ចឹងក្មួយធ្វើការគូសថិចហ្នឹងតើថិចមុនធ្វើការគណនាគឺក្មួយនឹងខុសបើបងប្អូនក្មួយត្រូវគិតត្រូវហើយថិចចោះគឺមិនខុសទេប៉ុន្តែបើសិនជាថិចបន្រោះឬក៏ថិចមិនបានធ្វើការដោះស្រាយគឺក្មួយៗនឹងខុសភាគច្រើនបាទឥឡូវតោះក្មួយៗលោកគ្រូទៅបង្ហាញពីរបៀបនៃការគណនាសិនរួចបានយើងធ្វើការថិចថាតើគណនារបស់យើងនឹងមានចម្លើយណាដែលត្រូវជាមួយនឹងប្រអប់ថិចនេះអត់បាទបើត្រូវជាមួយនឹងប្រអប់ថិចគឺយើងថិចយកប្រអប់ដែលមានចម្លើយដូចនឹងអ្វីដែលយើងបានដោះស្រាយនឹងបានជាចម្លើយត្រឹមត្រូវឥឡូវតោះក្មួយៗមកមើលពីរបៀបនៃការគូសថិចសិនបាទអញ្ចឹងមើលពីរបៀបដោះស្រាយអញ្ចឹងកន្លែងនេះគ្រូសេបន្តិចគេបានបាទអញ្ចឹងលោកគ្រូសរសេរគេបានបាទអញ្ចឹងលោកគ្រូតាងសិនបាទតាងវេបាទលោកគ្រូតាងវេសិនមកតាងវេជាមាត្របាទជាមាត្រប្រឡេពី8កែងតូចបាទប្រឡេពី8កែងតូចលោកគ្រូសេប្រឡេពី8កែងតូចបាទអញ្ចឹងបើសិនតែយើងតាងវេជាមាត្រប្រឡេពី8កែងតូចឥឡូវយើងយកមាត្រប្រឡេពី8កែងតូចធៀបជាមួយនឹងមាត្រប្រឡេពី8កែងធំបាទតោះបាទអញ្ចឹងក្មួយមើលមាត្រប្រឡេពី8កែងធំមកយើងបាទមាត្រប្រឡេពី8កែងធំមកយើងគឺស្មើនឹង1620អញ្ចឹងយើងយកមាត្រប្រឡេពី8កែងតូចនេះមកនោះយើងបាន v លើបាទ1620បាទស្មើនឹងបាទអញ្ចឹងកាលណាមាត្រប្រឡេពី8កែងតូចធៀបជាមួយនឹងមាត្រប្រឡេពី8កែងធំគឺស្មើនឹងកន្លែងនេះគឺយើងបើកវងក្រចកបាទអញ្ចឹងកន្លែងនេះគឺយើងយកជ្រុងរបស់វាបាទនេះជ្រុងដែលយើងធៀបចូលគ្នានោះបាទនេះ2ភាគ3អញ្ចឹងកន្លែងនេះគឺយើងសរសេរលើកជាគូបមក2ភាគ3គូបបាទនេះកន្លែងនេះគឺយើងយកមាត្រប្រឡេពី8កែងតូចធៀបជាមួយនឹងមាត្រប្រឡេពី8កែងធំ
រួចយើងយក2ភាគ3នេះលើកជាគូបបាទបាទអញ្ចឹងកន្លែងនេះគឺយើងបន្តទៀតមកគឺយើងបន្តទៀតបាទស្មើកន្លែងនេះគឺលោកគ្រូដាក់ស្មើសិនបាទ2គូបគឺបាន8 3គូបគឺបាន27អញ្ចឹងកន្លែងនេះគឺយើងបាន257អញ្ចឹងវេលើកន្លែងនេះគឺលោកគ្រូសេវេលើ1620នេះឃើញទេបាទវេលើ1620អញ្ចឹងយើងទាញយកវេមកខ្មួយទាញយកវេមកនាំឲ្យវេបាទមៀតប្រឡេពី8កែងតូចវេនេះគឺយើងតាំងមៀតប្រឡេពី8កែងតូចបាទអញ្ចឹងយើងបានវេគឺស្មើនឹង1620គុណនឹង8 1620គុណនឹង8ហើយយើងចែកជាមួយនឹង27នេះបាទចែកនឹង27នេះមកបាទនេះគឺយើងចែកជាមួយនឹង27មកចឹងចែកនឹង27តើស្មើប៉ុន្មានវេយើងស្មើប៉ុន្មានឥឡូវខ្មួយខ្មួយធ្វើការគុណមកយក1620គុណនឹង8ចែកនឹង27មកគឺស្មើនឹង4បាទ180ម៉ែត្របាទចឹង480ម៉ែត្រគូបបាទនេះ480ម៉ែត្រគូបបាទចឹងបានន័យថាមេត្រប្រឡេពី8កែងតូចនោះគឺស្មើនឹង480ម៉ែត្រគូបបាទចឹងនេះវេយើងគឺឃើញប៉ុណ្ណេះខ្មួយខ្មួយឃើញទេបាទអញ្ចឹងបើវេរបស់យើងស្មើប៉ុណ្នេះឥឡូវខ្មួយខ្មួយទៅមើលសិនថាចម្លើយរបស់យើងមាន4ទេមាន4ថេចបាទមាន4ថេចតើមានប្រអប់មួយណាបាទដែលជាប្រអប់ត្រឹមត្រូវបាទប្រអប់ដែលត្រឹមត្រូវតើជាប្រអប់មួយណាឥឡូវយើងដោះស្រាយមកឃើញប៉ុណ្ណឹងណាវេរយើងគឺស្មើនឹង480ម៉ែត្រគូបបាទឥឡូវយើងមើលប្រអប់ទី1កវេរគឺស្មើនឹង480ម៉ែត្រគូបនេះឃើញទេត្រូវតែម្ដងអញ្ចឹងបានន័យថានៅក្នុងប្រអប់កហ្នឹងគឺមានជាប្រអប់ចម្លើយដែលត្រឹមត្រូវបានន័យថាប្រអប់កនេះគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវអញ្ចឹងគួយធ្វើការថិចនៅលើប្រអប់កនេះមកបាទថិចនៅលើប្រអប់កនេះមកបាទនេះប្រអប់កគឺជាប្រអប់ចម្លើយដែលត្រឹមត្រូវអញ្ចឹងគួយថិចនៅលើប្រអប់កបាទអញ្ចឹងបន្តមកទៀតយើងមើលប្រអប់ខបាទប្រអប់ខហ្នឹងគឺមេត្រប្រឡេពី8កែងតូចគឺស្មើ720ម៉ែត្រគូបគឺខុសអញ្ចឹងគួយទាំងអស់នេះគឺយើងខ្វែងទាំងអស់មានន័យថាក្នុងប្រអប់នេះគឺមិនត្រូវទេប៉ុន្តែពេលប្រឡងគួយគួយមិនបាច់ខ្វែងទេណាថិចយកតែក្នុងប្រអប់ចម្លើយដែលត្រឹមត្រូវទេបាទអញ្ចឹងកន្លែងនេះគឺគួយថិចយកតែក្នុងប្រអប់ចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងលោកគ្រូបញ្ជាក់បន្តិចកន្លឹះក្នុងការគូសថិចបាទដើម្បីថិចឲ្យបានត្រឹមត្រូវលុះត្រាតែគួយគួយបាទដោះស្រាយលំហាត់នេះដូចរបៀបដែលលោកគ្រូបង្ហាញទៅកាន់បងប្អូនគួយគួយបែបនេះសិនឬគួយគួយដោះស្រាយតាមក្រដាស់ព្រៀងតាមសញ្ញាកិច្ចការផ្ទាល់ក៏បានតាមក្រដាស់ព្រៀងក៏បានបាទអញ្ចឹងជាទូទៅលំហាត់គូថិចគឺគួយគួយដោះស្រាយតាមក្រដាស់ព្រៀងបាទអញ្ចឹងពេលដែលគួយគួយដោះស្រាយតាមក្រដាស់ព្រៀងឃើញហើយបានគួយគួយមើលចម្លើយទៀងទាត់ចម្លើយដែលគួយបានដោះស្រាយនឹងតើមានត្រូវជាមួយនឹងចម្លើយនៅក្នុងប្រអប់ទាំង4នឹងអត់បើសិនជាមានត្រូវជាមួយប្រអប់ចម្លើយទាំង4គួយថិចទៅគឺអត់ខុសទេបានន័យថាថិចទៅគឺត្រឹមត្រូវបាទនេះគឺលោកគ្រូអត់មានអីបង្ហាញទៅកាន់បងប្អូនគួយៗទេលំហាត់របស់លោកគ្រូបង្ហាញទៅកាន់បងប្អូនគឺមានតែប៉ុណ្្នឹងទេបាទអរគុណដល់ការតាមដានរបស់បងប្អូនគួយៗសាសនាសាស្ត្រតាំងពីដើមដល់ចប់បាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលាបានចឹងសូមជម្រាបសួរទៅកាន់បងប្អូនគួយគួយសាសនាសាស្ត្រទាំងអស់បាទឥឡូវតោះគួយគួយបងប្អូនសាសនាសាស្ត្រមកមើលលំហាត់លេខ9លំហាត់នេះគឺជាលំហាត់ប្របាបពិន្ទុកដែលលោកគ្រូអ្នកគ្រូបានដាក់ឲ្យគួយគួយនៅក្នុងមួយលំហាត់នេះគឺស្មើនឹង15ពិន្ទុកបាទអញ្ចឹងលំហាត់គឺក្នុងប្រអប់មួយមានស្ករគ្រាប់រសជាតិសូកូឡា7គ្រាប់រសជាតិទឹកដោះគោ3គ្រាប់និងរសជាតិទុរេន2គ្រាប់ដារ៉ាបានយកស្ករគ្រាប់មកញ៉ាំដោយចៃដន្យបន្ទាប់មកគាត់បន្ទាប់មកប្អូនស្រីរបស់គាត់បានយកក៏1គ្រាប់
ញ៉ាំដោយចៃដន្យកកនេះគឺលោកគ្រូអ្នកគ្រូដាក់ឲ្យបងប្អូនក្មួយក្មួយគឺ8បន្ទុកនៅពេលដែលក្មួយក្មួយរោគប្របាបនេះឃើញបាទអញ្ចឹងរោគប្របាបដែលតារាបានញ៉ាំស្ករគ្រាប់រសជាតិទឹកដោះគោនិងបងប្អូនស្រីគាត់បានញ៉ាំស្ករគ្រាប់រសជាតិទុរេនបាទខរោគប្របាបដែលកុមារទាំងពីរបានញ៉ាំស្ករគ្រាប់រសជាតិសូកូឡាបាទអញ្ចឹងក្មួយក្មួយមើលកន្លែងនេះសិនបាទអញ្ចឹងនៅក្នុងប្របាបនេះគឺក្មួយក្មួយមើលវិញ្ញាសារបស់យើងវិញ្ញាសាញ៉ាំស្ករគ្រាប់នេះគឺជាវិញ្ញាសាដែលយកហើយមិនដាក់ចូលវិញទេជាវិញ្ញាសាចាប់យកហើយប៉ុន្តែយើងមិនដាក់ចូលវិញទេដោយសារតែយើងយកស្ករគ្រាប់នោះមកញ៉ាំហើយកាលណាយើងញ៉ាំអស់គឺបានន័យថាអត់មានស្ករគ្រាប់នឹងដាក់ចូលទៅក្នុងធុងនឹងវិញទេអញ្ចឹងបានន័យថាជាវិញ្ញាសាមួយដែលចាប់យកហើយមិនដាក់ចូលវិញបាទអញ្ចឹងក្មួយក្មួយមើលកន្លែងនេះសិនបាទអញ្ចឹងយើងមើលកោរោគប្របាបដែលតារាបានញ៉ាំស្ករគ្រាប់រសជាតិទឹកដោះគោបាទអញ្ចឹងលោកគ្រូសរសេរនៅខាងក្រោមបន្តិចបាទនេះបាទអញ្ចឹងរោគប្របាបដែលតារាបានញ៉ាំស្ករគ្រាប់រសជាតិទឹកដោះគោនិងប្អូនស្រីគាត់បានញ៉ាំស្ករគ្រាប់រសជាតិទុរេនបាទអញ្ចឹងវិញ្ញាសាញ៉ាំស្ករគ្រាប់នេះគឺជាវិញ្ញាសាចាប់ហើយយើងមិនដាក់ចូលវិញទេបាទអញ្ចឹងលោកគ្រូសរសេរកន្លែងនេះបន្តិចបាទនេះគឺជាវិញ្ញាសាដែលយើងយកមកញ៉ាំហើយយើងមិនបានដាក់ស្ករគ្រាប់ចូលទៅក្នុងថង់នឹងវិញទេអញ្ចឹងនៅក្នុងការរកនេះគឺក្មួយក្មួយរកតាមរូបមន្តអញ្ចឹងយើងសិក្សាតាមរូបមន្តបាទអញ្ចឹងតាមរូបមន្តគឺ PMT ស្មើនឹង PM គុណជាមួយនឹង PTM បាទអញ្ចឹងយើងមើលសិនបាទអញ្ចឹងមុននឹងយើងធ្វើលំហាត់ដោះស្រាយវាបានក្មួយក្មួយរោគស្ករគ្រាប់នៅក្នុងថង់សរុបរបស់យើងសិនបាទអញ្ចឹងដោយស្ករគ្រាប់នៅក្នុងថង់សរុបគឺបាទស្ករគ្រាប់រសជាតិទឹកដោះគោគឺមានចំនួន3គ្រាប់ស្ករគ្រាប់រសជាតិទុរេនមានចំនួន2គ្រាប់អញ្ចឹងស្ករគ្រាប់សរុបនៅក្នុងថង់គឺបាទអញ្ចឹងក្មួយយកទាំងអស់មកបូកចូលគ្នាមកបាទអញ្ចឹង7គ្រាប់នេះគឺបូកជាមួយនឹង2គ្រាប់ហើយយើងបូកជាមួយនឹង3គ្រាប់មកគឺស្មើ12គ្រាប់នេះបាទនេះគឺជាចំនួនស្ករគ្រាប់នៅក្នុងថង់នេះគឺចំនួន12គ្រាប់នេះបាទចំនួនស្ករគ្រាប់ដែលនៅក្នុងថង់បាទអញ្ចឹងកន្លែងនេះគឺគេបានប្របាបបាទអញ្ចឹងគេបានបាទយើងយកមកគេបាន P បាទអញ្ចឹងគេបាន PM ស្មើនឹង PM នេះគឺជាព្រឹត្តិការណ៍ដែលតារាបានញ៉ាំស្ករគ្រាប់ទឹកដោះគោហ្នឹងអញ្ចឹងយើងបាន3លើ10 12អញ្ចឹងមួយទៀតគឺ P TM បាទ P TM បាទស្មើនឹង2លើបាត់លើ11បាទអញ្ចឹងកន្លែងនេះគឺ2លើ11ដោយសារយើងញ៉ាំមកគ្រាប់ហើយគឺនៅសល់តែ2គឺនៅសល់ក្នុងថង់គឺមានតែ11ទេព្រោះយើងញ៉ាំមកគ្រាប់ហើយបាទអញ្ចឹងកន្លែងនេះគឺក្មួយយកមកគុណមកនាំឲ្យបាទអញ្ចឹងនាំឲ្យបាទ P MT P បាទ MT បាទ P MT នេះគឺជាបាទបាទ P MT គឺស្មើនឹង3លើ12គុណនឹង2លើ11បាទអញ្ចឹងយើងគុណមកបាទអញ្ចឹងក្មួយក្មួយធ្វើការគុណមកគឺស្មើ3គុណនឹង2គឺបាន6បាទ12គុណនឹង11គឺយើងបាន130
132បាទយើងសម្រួលមកគឺវានៅសល់1បាទសម្រួលនឹង6មកគឺនៅសល់1លើ22បាទអញ្ចឹងគួយដាក់1លើ22មកបាទអញ្ចឹងកន្លែងនេះយើងអាចដាក់ដូចនេះមកដូចនេះប្រូបាបដែលតារាបានញ៉ាំស្ករគ្រាប់រសជាតិទឹកដោះគោនិងប្អូនស្រីគាត់បានញ៉ាំស្ករគ្រាប់រសជាតិទុរេនហ្នឹងគឺបាទគឺស្មើនឹង1បាទលើ22បាទនេះគឺករណីដែលតារាហើយនឹងប្អូនស្រីរបស់តារាហ្នឹងគឺបានញ៉ាំស្ករគ្រាប់បាទគឺស្មើនឹង1លើ22បាទបាទនេះក្មួយក្មួយគូហុំចម្លើយទី1របស់យើងបាទអញ្ចឹងក្មួយក្មួយទៅរកមើលចម្លើយទី2បាទរកប្រូបាបដែលកុមារទាំង2បានញ៉ាំស្ករគ្រាប់រសជាតិសូកូឡាបាទអញ្ចឹងក្មួយដាក់សំណួរខមកអបាទសំណួរខនេះគឺរកប្រូបាបដែលកុមារទាំង2បានញ៉ាំស្ករគ្រាប់រសជាតិសូកូឡាបាទនេះក្មួយក្មួយមើលទាំងអស់គ្នាកន្លែងនេះបាទអញ្ចឹងសំណួរខនេះគឺរោគប្របាបដែលកុមារទាំង2បានញ៉ាំស្ករគ្រាប់សូកូឡាបាទអញ្ចឹងកុមារទាំង2នេះគឺបានន័យថាតារាហើយនៅប្អូនស្រីតារានេះគឺញ៉ាំស្ករគ្រាប់សូកូឡាបាទបាទអញ្ចឹងកន្លែងនេះគឺយើងរោគតាមរូបមន្ត P S S បាទ P S បាទស្មើ P S គុណនឹងP S S បាទនេះគឺយើងគុណចូលគ្នាមកកន្លែងនេះគឺយើងសរសេរយកតែម្ដងមកគេបានបាទអញ្ចឹងគេបានកន្លែងនេះគឺ P S S នេះស្មើបាទអញ្ចឹងដោយសារតែស្ករគ្រាប់សូកូឡានោះគឺ7លើ12គុណនឹងបាទអញ្ចឹង6លើ11បាទគឺស្មើបាទអញ្ចឹងក្មួយធ្វើការគុណចូលមកបាទអញ្ចឹងក្មួយគុណចូលមកគឺស្មើនឹង42បាទអញ្ចឹងយើងដាក់42មកលើ12គុណនឹង11គឺស្មើនឹង132បាទអញ្ចឹងយើងសម្រួលមកក្មួយធ្វើការសម្រួលបន្តិចមកគឺស្មើនឹងបាទក្មួយសម្រួលមកគឺនៅសល់7លើ22បាទអញ្ចឹងសម្រួលមកសម្រួលនឹង6មកបាទសម្រួលនឹង6បាទអញ្ចឹងនៅសល់7លើ22បាទអញ្ចឹងកន្លែងនេះគឺដូចនេះបាទអញ្ចឹងគូដាក់ដូចនេះបន្តិចដូចនេះបាទប្រូបាបដែលកុមារទាំង2បាទប្រូបាបដែលកុមារទាំង2បានញ៉ាំស្ករគ្រាប់រសជាតិសូកូឡាបាទបានញ៉ាំស្ករគ្រាប់សូកូឡាគឺ7លើ22បាទអញ្ចឹងគួយគួយធ្វើការគូហុំចម្លើយរបស់យើងបាទនេះគឺចម្លើយរបស់យើងគឺអស់ហើយប៉ុណ្ណេះឯងបាទអញ្ចឹងគួយគួយបងប្អូនសាសនាសិស្សបើសិនជាមានលោកគ្រូមានកំហុសឆ្គងត្រង់ចំណុចណាសូមបងប្អូនគួយគួយជួយផ្ដល់ជាមតិយោបល់ក្នុងខមមិនក្រោមវីដេអូលោកគ្រូផងបាទអញ្ចឹងបើសិនជាមានការដោះស្រាយទៅខុសត្រង់ចំណុចណាផ្សេងផ្សេងក៏គួយគួយត្រូវប្រាប់លោកគ្រូផងដែរបាទអញ្ចឹងលំហាត់មួយនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះបាទជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមជម្រាបសួរទៅកាន់បងប្អូនក្មួយៗសាសនាសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយៗមកមើលលំហាត់របស់យើងបន្តទៀតបាទនេះគឺជាលំហាត់មួយដែលជាលំហាត់នៃការដោះស្រាយចំណោទបាទនៅក្នុងលំហាត់នេះគឺជាលំហាត់ទី10បាទ
បន្ទុកដែលលោកគ្រូអ្នកគ្រូបានដាក់ឲ្យក្មួយៗគឺចំនួន15បន្ទុកបាទអញ្ចឹងបើសិនជាក្មួយៗដោះស្រាយឬក៏ធ្វើលំហាត់នេះត្រូវគឺទៅក្មួយៗទទួលបាន15បន្ទុកបាទអញ្ចឹងក្មួយៗមើលសិនក្នុងកសិដ្ឋានមួយមានចិញ្ចឹមជ្រូកនិងមាន់បាទអញ្ចឹងកសិដ្ឋានមួយមានចិញ្ចឹមជ្រូកនិងមាន់បើគេរាប់ក្បាលឃើញ56ក្បាលអញ្ចឹងបើន័យថាជ្រូកទាំងអស់ហើយជាមួយនឹងមាន់ហ្នឹងគឺបើយើងរាប់សរុបក្បាលគឺមានចំនួន56ក្បាលបាទទាំងមាន់ទាំងជ្រូកបាទបើគេរាប់ជើងឃើញចំនួន142អញ្ចឹងបើន័យថាទាំងជើងជ្រូកហើយនឹងជើងមាន់ហ្នឹងគឺយើងរាប់សរុបទាំងអស់ទៅឃើញ142បាទអញ្ចឹងគេសួរថាតើមាន់មានចំនួនប៉ុន្មានក្បាលហើយជ្រូកមានចំនួនប៉ុន្មានក្បាលអញ្ចឹងបានសំណួរកន្លែងនេះគេសួរថាចូលរកចំនួនជ្រូកនិងចំនួនមាន់តើចំនួនជ្រូកប៉ុន្មានក្បាលហើយចំនួនមិនហ្នឹងប៉ុន្មានក្បាលអញ្ចឹងត្រង់ក្នុងកន្លែងនេះគឺយើងធ្វើការដោះស្រាយតោះឥឡូវក្មួយៗមួយមើលសិនពីរបៀបនៃការដោះស្រាយចំណោទរបស់អញ្ចឹងកន្លែងនេះគឺលោកគ្រូតាងបាទអញ្ចឹងយើងតាង x បាទតាង x ជាចំនួនជ្រូកបាទអញ្ចឹងលោកគ្រូតាង x ជាចំនួនជ្រូកសិនបាទតាង x ជាចំនួនជ្រូកបាទហើយលោកគ្រូតាង y បាទតាង y ជាចំនួនមាន់បាទអញ្ចឹងបើសិនជាយើងតាង x ជាចំនួនជ្រូកហើយ y ជាចំនួនមាន់យើងដឹងហើយណាឥឡូវយើងមើលបំរាប់របស់យើងសិនបាទអញ្ចឹងមានន័យថាចំនួនជ្រូកបូកជាមួយនឹងចំនួនមាន់ហ្នឹងគឺស្មើចំនួន56ក្បាលឯងអញ្ចឹងបើគេសង្កេតឃើញថាចំនួនជ្រូកហើយនឹងមាន់ហ្នឹងគឺរាប់ក្បាលទៅគឺឃើញ56អញ្ចឹងបានន័យថាកន្លែងនេះគឺយើងបានបាទអញ្ចឹងគេបានបាទចំនួនជ្រូក x នេះគឺបូកជាមួយនឹងចំនួនមាន់ y នេះគឺស្មើនឹង56ក្បាលអញ្ចឹងកន្លែងនេះគឺលោកគ្រូតាងវាជាសមីការទី1បាទអញ្ចឹងវាជាសមីការទី1បាទអញ្ចឹងកន្លែងនេះគឺយើងមើលបំរាប់ទី2របស់យើងទៀតបាទទី2បាទអញ្ចឹងត្រង់ចំណុចទី2នេះបើគេរាប់ជើងជ្រូកបាទអញ្ចឹងមានន័យថាគេបញ្ជាក់ចេះឥឡូវយើងគិតចេះទៀតជ្រូកមានជើងប៉ុន្មានបាទជ្រូកគឺមានជើង4អញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរជ្រូកមានជើង4បាទជ្រូកមានជើង4បាទជ្រូកមានជើង4បាទនោះបាទគឺ 4x បាទមានន័យថាបើសិនជាជ្រូករបស់យើងមានជើង4គឺ 4x ចោះមាន់វិញបាទមាន់មានជើងមានជើង2បាទមានជើង2គឺ2 y បាទអញ្ចឹងគឺ2 y មានន័យថា x ជាចំនួនជ្រូក y គឺជាចំនួនមាន់ x ជាចំនួនជ្រូកបាទន័យថាជ្រូក1គឺមានជើង4y គឺជាចំនួនមាន់មាន់1គឺមានបាទជើង2បាទអញ្ចឹងយើងបូកជើងមាន់ហើយជាមួយជើងជ្រូកបាទជើងជ្រូកហើយជាមួយជើងមាន់នោះគឺស្មើចំនួនបាន142បាទអញ្ចឹងយើងបូកចូលគ្នាមកបាទអញ្ចឹងកន្លែងនេះគេបានបាទគេបាន 4x បូក 2y ស្មើ142ជើងបាទនេះគឺ142គឺសមីការទី2បាទអញ្ចឹងកន្លែងនេះគឺក្មួយៗយកសមីការទី1បូកនឹងសមីការទី2មកបាទនោះ
បាទអញ្ចឹងលោកគ្រូសេកន្លែងនេះនោះសម័យកាលទី1របស់យើងគឺ x + y ស្មើ56 x + y ស្មើ56បាទសម័យកាលទី1ហើយដល់ពេលសម័យកាលទី2របស់យើងគឺ 4x + 2y ស្មើ142នេះគឺជាសម័យកាលទី2បាទបាទអញ្ចឹងក្មួយក្មួយធ្វើការដោះស្រាយប្រព័ន្ធសម័យកាលរបស់យើងឥឡូវលោកគ្រូធ្វើការដោះស្រាយតាមវិធីបូកបំបត្តិអញ្ចឹងលោកគ្រូគុណជាមួយនឹងសម័យកាលខាងលើលោកគ្រូធ្វើការបំបត្តិ y ចោលបើបំបត្តិ y ចោលលោកគ្រូគុណជាមួយនឹងដក2ខាងលើបាទអញ្ចឹងបើសិនជាលោកគ្រូគុណនឹងដក2មានន័យថាគ្រប់តួទាំងអស់នេះគឺគុណនឹងដក2អញ្ចឹងកន្លែងនោះគឺនាំឲ្យដក2គុណនឹង x គឺយើងបានដក2 2x ដក2គុណជាមួយនឹងបូក y គឺយើងបានដក 2y ស្មើដក2គុណនឹង56បាទស្មើបាទអញ្ចឹងស្មើនឹងដក112បាទអញ្ចឹងដក112ចំពោះខាងក្រោមនេះគឺក្មួយមិនបាច់គុណចូលទេដោយសារតែលេខនេះគឺយើងគុណតម្រូវតែខាងលើដើម្បីឲ្យស្មើជាមួយនឹងខាងក្រោមនេះ 2y ស្មើគ្នាហើយមានសញ្ញាផ្ទុយគ្នាអញ្ចឹងយើងសរសេរសមីការនេះធម្មតា 4x + 2y ស្មើ142បាទអញ្ចឹងក្មួយធ្វើការបូកបំបាត់បាទអញ្ចឹងកន្លែងនេះគឺក្មួយយកដក 2y + 2y មកគឺស្មើ0ឬក៏ក្មួយយក 2y + ដក 2y ចេញនេះគឺស្មើ0ហើយបាទអញ្ចឹងយើងយកដក 2x + 4x គឺនៅសល់ 2x បាទអញ្ចឹងយើងយក 142 + 112ចេញមកបាទស្មើបាទ 142 + 112ចេញបាទអញ្ចឹងក្មួយដកចេញទៅគឺនៅសល់30បាទត្រង់ចំណុចនេះហើយគឺយើងទាញយក x មក x យើងគឺស្មើនឹង30ចែកនឹង2បាទអញ្ចឹងស្មើនឹង15បាទអញ្ចឹងមានន័យថា x យើងស្មើ15នេះគឺមានន័យថាជ្រូកគឺមានចំនួន15ក្បាលបាទអញ្ចឹងលោកគ្រូសូមតខណិតបន្តិចបាទអញ្ចឹងលោកគ្រូសូមតខណិតបន្តិចបាទអញ្ចឹងនៅពេលដែលយើងឃើញ x ស្មើ15គឺមានន័យថាជ្រូកគឺស្មើចំនួន15ក្បាលអញ្ចឹងយើងយក x ស្មើ15មកជួសសមីការរបស់យើងមកនេះសមីការដើមរបស់យើងនេះមកបាទអញ្ចឹងយើងយក x ស្មើ15មកជួសសមីការដើមកន្លែងនេះគឺលោកគ្រូយកដាក់ថាយក x ស្មើ15ជួស1បាទជួសសមីការ1អញ្ចឹងបានន័យថាជួស1នេះគឺលោកគ្រូជួសសមីការទី1បាទជួសសមីការទី1សមីការទី1របស់យើងគឺអានេះគឺយើងសរសេរបាន15 + y ស្មើ56បាទអញ្ចឹងយើងទាញយក y មក y យើងគឺស្មើ56ដក15ចេញគឺស្មើ56ដក15ចេញគឺស្មើបាទអញ្ចឹងដកទៅគឺយើងស្មើ41បាទអញ្ចឹងបើស្មើ41អញ្ចឹងបានន័យថា y គឺយើងតាំងដោយមិនតាំងជាចំនួនមិនបាទបើ y ជាចំនួនមិនអញ្ចឹងបានន័យថាចំនួនមិនរបស់យើងគឺស្មើនឹង41ក្បាលបាទអញ្ចឹងលំហាត់យើងគឺអស់ហើយកន្លែងនេះគឺលោកគ្រូដាក់ដូចនេះបន្តិចមកដូចនេះបាទអរជុកមានចំនួន15ក្បាលមិនមានចំនួនមានចំនួន41បាទបាទអញ្ចឹងក្មួយក្មួយធ្វើការគូហុំចម្លើយរបស់យើងសិនបាទនេះក្មួយក្មួយឃើញទេគឺចម្លើយរបស់យើងគឺអស់ហើយក្មួយក្មួយចង់ធ្វើការផ្ទៀងផ្ទាត់ទៅគឺត្រូវដូចគ្នាបាទគឺនឹងពិតហើយបាទអញ្ចឹងលំហាត់នេះគឺយើងរកឃើញចំនួនជ្រូករបស់យើងគឺមានចំនួន15ក្បាលហើយចំនួនមន់ហ្នឹងគឺស្មើចំនួន41ក្បាលបាទអញ្ចឹងលំហាត់ចំណោតរបស់យើងដែលដោះស្រាយតាមប្រព័ន្ធសមីការនៅពេលនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្នេះបាទអរគុណបងប្អូនក្មួយក្មួយដែលបានតាមដានមើលវីដេអូនេះតាំងពីដើមដល់ចប់បាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងសូមស្វាគមន៍ទៅកាន់បងប្អូនក្មួយក្មួយសិស្សានុសិស្សទាំងអស់
បាទឥឡូវតោះបងប្អូនក្មួយៗមកមើលលំហាត់របស់យើងជាបន្តទៀតបាទអញ្ចឹងក្នុងលំហាត់នេះគឺលោកគ្រូអ្នកគ្រូគាត់បានដាក់រូបឲ្យយើងស្រាប់បាទអញ្ចឹងលោកគ្រូបានដាក់រូបឲ្យយើងមើលស្រាប់បាទអញ្ចឹងលំហាត់នេះគឺបន្ទុកគឺ15បន្ទុកបាទជាលំហាត់ប្រភេទលំហាត់ធរណីមាត្របាទអញ្ចឹងក្មួយៗសិស្សានុសិស្សមកមើលសិនបាទគេឲ្យរង្វង់ផ្ចិត O និង ST ជាបន្ទាត់ប៉ះរង្វង់ត្រង់ E នេះគឺ ST មួយមួយនេះគឺ ST ប៉ុន្តែ ST នេះគឺមកប៉ះរង្វង់ត្រង់ចំណុច E នេះមួយហើយ S ហាស់ F S ហាស់ F បាទជាបន្ទាត់ត្រង់បាទជាបន្ទាត់ត្រង់នេះគេឲ្យហាស់ F ជាបន្ទាត់ត្រង់ខណ្ឌគេឲ្យ FC ស្មើ F នេះគឺស្មើនឹង CF ឬក៏ FE នេះគឺស្មើនឹង FC បាទប្រវែង2នេះគឺស្មើគ្នាហើយគេប្រាប់មុំមួយទៀតបាទមុំ H E S ស្មើនឹង30ដឺក្រេ H E S ស្មើនឹង30ដឺក្រេនេះមុំនេះគឺស្មើនឹង30ដឺក្រេបាទនឹងមុំមួយទៀតគឺមុំ F E T ស្មើ58ដឺក្រេ F E T ស្មើ58ដឺក្រេនេះនេះមុំ58ដឺក្រេនេះបាទអញ្ចឹងក្មួយៗមើលសំណួរកបាទគណនាមុំ Z FE Z FE អញ្ចឹងគេសួរថាតើមុំនេះស្មើប៉ុន្មានដឺក្រេនេះមុំនេះមុំនេះស្មើប៉ុន្មានដឺក្រេខគណនាមុំ H S E H S E តើមុំ H S E ស្មើប៉ុន្មានដឺក្រេនេះមុំ H S E នេះមុំ S និយាយគឺមុំ S នេះគឺស្មើប៉ុន្មានដឺក្រេមើលទាំងអស់គ្នាពីរបៀបនៃការដោះស្រាយតោះឥឡូវក្មួយៗមកគណនាមុំមុំ1គឺមុំZ F E បាទនេះមុំ Z F E ហ្នឹងយើងសម្គាល់ទាំងអស់គ្នាតើតើមុំ F Z F E ហ្នឹងគឺស្មើប៉ុន្មានដឺក្រេហើយយើងត្រូវរកវាតាមរបៀបណាតើវាតាក់ទិនជាមួយនឹងមុំណាខ្លះឥឡូវក្មួយៗមកសង្កេតមើលទាំងអស់គ្នាបាទអញ្ចឹងក្មួយៗមើលកន្លែងនេះទៀតបាទអញ្ចឹងកន្លែងនេះគឺយើងមានមុំបាទអញ្ចឹងយើងមានមុំកន្លែងនេះគឺលោកគ្រូសរសេរបន្តិចចុះបាទយើងមានមុំមានមុំបាទនេះមុំនេះមួយមួយឃើញនេះមុំអឺបាទនេះមុំអឺ Z F នេះបាទនេះមុំអឺ Z F នេះបាទនេះមុំអឺ Z F នេះគឺស្មើនឹង58ដឺក្រេបាទអញ្ចឹងនេះនេះមុំនេះនេះមុំនេះមួយមួយឃើញនេះមុំនេះគឺស្មើនឹង58ដឺក្រេដែរបាទហេតុអ្វីបានគេសម្គាល់យើងថាវាមុំនេះគឺស្មើនឹង58ដឺក្រេបាទអញ្ចឹងវាមានលក្ខណៈពិសេសរបស់វាមួយទៀតដែលយើងត្រូវសម្គាល់ដែលយើងត្រូវដឹងថាវាស្មើនឹង58ដឺក្រេនោះបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូដាក់បន្តិចមកពីព្រោះបាទអញ្ចឹងគូដាក់លក្ខខណ្ឌវាណាពីព្រោះបាទពីព្រោះកន្លែងនេះគឺលោកគ្រូបើកពងខ្យល់បន្តិចបាទមុំនេះគឺជាមុំចរិយបាទមុំចរិយបាទជាមុំចរិយក្នុងនឹងជាមុំពិសេសបាទនឹងជាមុំពិសេសស្កាត់ធ្នូរួម EF នេះធ្នូរួម EF នេះអញ្ចឹងមានន័យថាធ្នូរួម EF នេះមុំនេះហើយនឹងមុំនេះគឺស្មើគ្នាបាទអញ្ចឹងមុំ58ដឺក្រេនេះវាស្មើនឹងមុំ EZF បាទស្មើ58ដឺក្រេដូចគ្នាដោយសារតែជាមុំចរិយក្នុងបាទជាមុំចរិយក្នុងនឹងជាមុំពិសេសស្កាត់ធ្នូរួមបាទស្កាត់ធ្នូរួម EF
បាទអញ្ចឹងគូដាក់កន្លែងនេះគឺជាមុំចារៈក្នុងរង្វង់បាទអូសំទោសបាទជាមុំចារៈក្នុងបាទនឹងជាមុំពិសេសបាទនឹងជាមុំពិសេសមុំពិសេសបាទជាមុំពិសេសស្កាត់ធ្នូរួមបាទស្កាត់ធ្នូរួមបាទនេះ EF EF នេះបាទស្កាត់ធ្នូរួម EF បាទអញ្ចឹងលោកគ្រូបាទពងខ្យល់វិញបាទយើងថាមុំនេះបាទមុំ58ដឺក្រេគឺស្មើនឹងមុំ EZF ដោយសារតែវាមានធ្នូស្កាត់រួមនេះធ្នូស្កាត់រួមនេះបាទបាទនេះគឺលក្ខខណ្ឌទី1បន្តមកទៀតក្មួយមើលបន្តទៀតដោយបាទយើងមើលមួយទៀតមកដោយត្រីកោណបាទអញ្ចឹងលោកគ្រូសេត្រីកោណ EFZ បាទត្រីកោណ EFC ជាត្រីកោណសមបាទជាត្រីកោណសមបាទហើយដើម្បីបានយើងថាវាគឺជាត្រីកោណសមបាទអញ្ចឹងគួយមើលទាំងអស់គ្នាកន្លែងនេះគូបង្ហាញឲ្យអស់បាទអញ្ចឹងកន្លែងនេះគឺវាជាត្រីកោណសមបាទដោយសារតែ EF នេះគឺស្មើជាមួយនឹង EC បាទជ្រុងនេះគឺជ្រុងដែលសមត្ថកម្មគេដាក់ឲ្យយើងស្មើណែចំហូត2នេះគឺបានន័យថាជ្រុង EF គឺស្មើនឹងជ្រុង FC អញ្ចឹងដោយសារគឺព្រោះកន្លែងនេះគូដាក់ព្រោះបាទពីព្រោះបាទ EF ស្មើនឹងបាទ C ZF បាទអញ្ចឹងបានន័យថាជ្រុង EF នេះគឺស្មើនឹងជ្រុង ZF បាទអញ្ចឹងបានកន្លែងនេះយើងនិយាយថាវាគឺជាត្រីកោណសមបាទបើវាគឺជាត្រីកោណសមបាទតាមសមត្ថកម្ម EF ស្មើនឹង CF នោះយើងអាចទាញមុំបានយើងអាចទាញមុំ F EZ គឺស្មើនឹងមុំ F Z E បាទនោះយើងអាចថាវិបាកមកក៏បានដែរវិបាកមុំបាទនេះគឺវិបាកមុំបាទលោកគ្រូសេចេះចុះ Z E F ស្មើនឹងមុំបាទ E Z អូលោកគ្រូពេចដាក់មុំ EZ F វិញគឺស្មើនឹង58ដឺក្រេតែ1បាទអញ្ចឹងគួយឃើញណាកន្លែងនេះគឺស្មើ58ដឺក្រេតែ1ទេបើ58ដឺក្រេតែ1គឺយើងគណនាមុំនេះបានអញ្ចឹងកន្លែងនេះហើយជាការគណនាមុំបាទអញ្ចឹងលោកគ្រូដាក់កន្លែងនេះគឺគណនាមុំ EFC បាទអញ្ចឹងសួរថាតើការគណនាមុំ EFC នេះមុំទាំងអស់នេះតើយើងគណនាតាមរបៀបណាអញ្ចឹងយើងគណនាតាមផលបូកមុំក្នុងបាទអញ្ចឹងបានន័យថាផលបូកមុំក្នុងគឺស្មើ180ដឺក្រេអញ្ចឹងបានន័យថាមុំនេះ1នេះមុំនេះ1បូកជាមួយមុំនេះគឺបូកមួយមុំនេះ1គឺស្មើនឹង180ដឺក្រេអញ្ចឹងបានន័យថាមុំនេះហើយនៅមុំនេះគឺស្មើគ្នាគឺស្មើ58ដឺក្រេដូចគ្នាអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរគេបានបាទគេបានមុំ Z EF បូកជាមួយនឹងមុំបាទ EZ F បូកជាមួយនឹងមុំមួយទៀតគឺមុំបាទ EZ EF បាទសំទោសកន្លែងនេះគឺលោកគ្រូដាក់កន្លែងចោះបូកជាមួយនឹងមុំបាទ EFC គឺស្មើនឹង180
180ដឺក្រេនេះគឺស្មើ180ដឺក្រេបែបនេះមកបាទអញ្ចឹងដែលយើងរកគឺរកតែមុំនេះទេគឺស្មើនឹងបាទនាំឲ្យគ្រូដាក់នាំឲ្យមុំអឺអែវហ្សេនេះមុំអឺអែវហ្សេនេះមុំនេះគឺស្មើនឹង180ដឺក្រេដកដកមុំកន្លែងនេះគឺ50ដឺក្រេបាទ50ដឺក្រេអូ58បូក58 58ដឺក្រេបូក58ដឺក្រេមកបាទអញ្ចឹងកន្លែងនេះគឺខ្មួយដកមកដល់ពេលខ្មួយដកមកគឺវាស្មើនឹងបាទ180ដឺក្រេនេះដកបាទ180ដឺក្រេដកបាទអញ្ចឹង58បូក58បាន116 116ដឺក្រេដកចេញទៅគឺសល់ប៉ុន្មានបាទអញ្ចឹងគឺយើងសល់64ដឺក្រេនេះ64ដឺក្រេអញ្ចឹងបាទន័យថាមុំនេះយើងរកឃើញហើយគឺមុំ E F Z ឬមុំ Z F E នេះគឺស្មើនឹង64ដឺក្រេដូចនេះមុំបាទ E F Z ស្មើនឹង64ដឺក្រេបាទសំទុះបាទកន្លែងនេះគឺ64ដឺក្រេទេបាទនេះគឺ64ដឺក្រេបែបនេះហើយខ្មួយខ្មួយធ្វើការគូសគុំចម្លើយរបស់យើងមួយបាទនេះគឺមុំ E F Z នេះគឺស្មើនឹង64ដឺក្រេឥឡូវយើងរកឃើញមួយហើយឥឡូវយើងទៅគណនាមុំមួយទៀតបាទតោះខ្មួយខ្មួយមកមើលសិនគណនាមុំមួយទៀតបាទនេះខ្មួយខ្មួយឃើញទេបាទគណនាមុំ H S E H S E នេះមុំនេះយើងគណនាមុំចុងក្រោយគឺគណនាមុំនេះបាទអញ្ចឹងតើមុំ S នេះគឺស្មើប្រមាណដឺក្រេបាទឥឡូវតោះខ្មួយខ្មួយទៅមើលទាំងអស់គ្នាបាទនេះខ្មួយខ្មួយឃើញទេកន្លែងនេះគឺយើងគណនាមុំ H S E បាទអញ្ចឹងបើយើងគណនាមុំ H S E យើងមើលនៅក្នុងត្រីកោណមួយគឺត្រីកោណ E H S បាទអញ្ចឹងយើងមើលក្នុងត្រីកោណ E H S សិនមកបាទក្នុងត្រីកោណគូដាក់តិចក្នុងត្រីកោណ E H S បាទនេះខ្មួយមើលកន្លែងនេះសិនមើលត្រីកោណ E H S បាទត្រីកោណ E H S នេះ E H S ហ្នឹងគឺជាត្រីកោណមួយដែលគេបានស្គាល់មុំរបស់វាគឺស្មើនឹង30ដឺក្រេមួយនេះមុំនេះគឺស្មើ30ដឺក្រេបាទអញ្ចឹងត្រីកោណហ្នឹងគឺ E H S E H S អញ្ចឹងគេបានមុំមួយគឺមុំ E H S ស្មើនឹងបាទមុំ2បូកចូលគ្នាមកគឺមុំ H E O H S E នេះគឺបូកនឹងបាទកន្លែងនេះគូដាក់បូកត្រេះចោះបូកជាមួយនឹងមុំមួយទៀតនេះខ្មួយខ្មួយមើលកន្លែងនេះគឺមូ H បាទ H S បាទ H S E នេះនេះមុំនេះបូកជាមួយនឹងមុំនេះបូកជាមួយនឹងមុំមួយនេះទៀតបានស្មើ108ប៉ុន្តែដោយសារតែយើងមានមុំH E បាទ H E S នេះស្មើ30ដឺក្រេបាទចឹងគួយគួយមើលសិនកន្លែងនេះគឺយើងបូកទៅគឺបូកជាមួយនឹងមុំ H E S បាទចឹងបើន័យថាមុំនេះគឺជាមុំបាទចឹងលោកគ្រូសេកន្លែងនេះទំនាក់ទំនងមុំក្រៅត្រីកោណជាមុំបាទជាមុំទំនាក់ទំនងបាទទំនាក់ទំនងមុំក្រៅត្រីកោណបាទជាមុំជាទំនាក់ទំនងមុំក្រៅត្រីកោណទេបាទអញ្ចឹងកន្លែងនេះគឺយើងទាញបានបាទអញ្ចឹងយើងទាញបានមុំបាទអញ្ចឹងកន្លែងនេះនាំឲ្យមុំបាទមុំកន្លែងនេះគឺយើងយកមុំបាទនេះយើងយកមុំ H E E នេះមក H
អេសអឺស្មើនឹងណែមុំអឺហាអេសអឺហាអេសដកនេះដកមុំនេះចេញមកគឺដកមុំហាអឺអេសបាទនេះគួយគួយមើលតាមរូបសិនមកមើលតាមរូបសិនបាទហាអេសអឺនេះហាអេសអឺស្មើនឹងមុំបាទយើងយកមុំអឺហាអេសនេះអឺហាអេសនេះនេះមុំនេះដកមុំនេះចេញដកមុំ30ដឺក្រេនេះចេញមកបាទអញ្ចឹងស្មើកន្លែងនេះគឺស្មើបាទអញ្ចឹងលោកគ្រូដាក់កន្លែងនេះបន្តិចតែមុំបាទតែមុំអឺបាទអឺហាអេសបាទហាអេហ្វបាទហាអេហ្វនេះនេះនេះអឺហាអេហ្វនេះគឺស្មើនឹង58ដឺក្រេដែរបាទមុំនេះគឺជាមុំបាទមុំចារៈបាទកន្លែងនេះគឺមុំចារៈនិងមុំពិសេសស្កាត់ធ្នូបាទបាទនេះគួយគួយមើលមុំចារៈនិងមុំពិសេសកាត់ធ្នូ EF នេះកាត់ធ្នូ EF នេះបាទន័យថាមុំនេះគឺមានធ្នូស្កាត់វានេះមួយហើយមុំនេះមួយទៀតក៏មានធ្នូស្កាត់នេះមួយដែរអញ្ចឹងណាបាទបាទអញ្ចឹងលោកគ្រូបញ្ជាក់បន្តិចអាកន្លែង EF នេះ EF នេះគឺបើសិនតែយើងយកពី E មកនេះគឺបាទនេះមុំនេះ58ដឺក្រេពេលយើងយក E មកស្កាត់ធ្នូកន្លែងនេះមួយក៏58ដឺក្រេដែរអញ្ចឹងបាទន័យថាមុំនេះគឺស្មើ58ដឺក្រេបាទ EF ហាស់នេះគឺ58ដឺក្រេស្មើនឹងមុំមួយនេះដោយសារវាមានធ្នូស្កាត់រួមនេះមួយបាទនេះគឺធ្នូស្កាត់រួមនេះបាទអញ្ចឹងយើងគណនាមុំកន្លែងនេះបានហើយបាទអញ្ចឹងកន្លែងនេះគឺយើងគណនាមុំបាទអញ្ចឹងលោកគ្រូដាក់គណនាមុំមុំមួយគឺមុំ E H S បាទអញ្ចឹងលោកគ្រូគណនាមុំ E H S គណនាមុំ E H S បាទអញ្ចឹងបើយើងគណនាមុំ E H S H S អញ្ចឹងយក108ដកនឹងចេញសិនមកបាទកន្លែងនេះគឺគេបានបាទមុំ E H S អេសគឺស្មើ180ដឺក្រេដកបាទ58ដឺក្រេចេញបាទអញ្ចឹងយើងដកចេញមកគឺយើងឃើញមុំកន្លែងនេះហើយបាទនេះយើងឃើញមុំកន្លែងនេះសិនបាទបាទអញ្ចឹងក្មួយដកទៅគឺស្មើនឹងបាទកន្លែងនេះគឺយើងដកទៅគឺសល់122ដឺក្រេបាទន័យថាមុំនេះនេះមុំពីកន្លែងនេះដល់កន្លែងនេះគឺស្មើមុំ122ដឺក្រេបាទតែប៉ុន្តែគឺយើងមិនបានរកមុំនឹងទេយើងអត់បានរមុំនេះទេដែលយើងរមុំនេះប៉ុន្តែយើងត្រូវស្គាល់មុំនេះសិនមានន័យថាមុំនេះគឺស្មើ122ដឺក្រេនេះ122ដឺក្រេបាទអញ្ចឹងយើងគណនាមុំនេះមួយមកគណនាមុំ S បាទអញ្ចឹងដល់កន្លែងនេះគឺយើងគណនាមុំបាទ H S E នេះយើងគណនាមុំនេះបាទអញ្ចឹងបើយើងគណនាមុំ H S E គួយគួយមើលត្រីកោណមួយគឺត្រីកោណ E H S បាទដោយបាទគ្រូដាក់កន្លែងនេះដោយត្រីកោណ E H S បាទគឺយើងបានអញ្ចឹងព្រោះន័យថាផលបូកមុំក្នុងនៃត្រីកោណគឺស្មើ108បាទអញ្ចឹងគឺផលបូកមុំក្នុងគឺស្មើ108នៅក្នុងត្រីកោណនេះបាទអញ្ចឹងកន្លែងនេះគឺយើងយកមុំទាំងអស់បូកចូលគ្នាមកឬក៏លោកគ្រូទាញយកតែម្ដងគឺយក108ដកតែម្ដងក៏បានដែរគួយគួយមើលសិនលោកគ្រូសរសេរកាត់កន្លែងនេះបន្តិចបាទនាំឲ្យមុំបាទ H S E
ស្មើ180ដឺក្រេដកបាទអញ្ចឹងលោកគ្រូយកមុំ122ដឺក្រេនេះបាទបូកជាមួយនឹងមុំ30ដឺក្រេនេះនេះបូកមួយមុំ30ដឺក្រេនេះបាទអញ្ចឹងបូកទៅគឺយើងបូកដកទៅគឺស្មើអញ្ចឹង180ដឺក្រេនេះដកបាទចំនួនមុំ2នេះបូកចូលគ្នាមកគឺបាន140សំទុះបាទ152បាទកន្លែងនេះគឺដក152ដឺដឺក្រេដកទៅគឺស្មើហ្មងឥឡូវខ្មួយៗដកទៅបាទអញ្ចឹងខ្មួយៗដកទៅគឺស្មើនឹង28ដឺក្រេនេះខ្មួយដកទៅគឺស្មើ28ដឺក្រេបាទអញ្ចឹងយើងរកឃើញហើយដូចនេះមុំនេះគឺស្មើនឹងដូចនេះមុំបាទនេះមុំហាស់អេនេះគឺស្មើនឹង28ដឺក្រេអញ្ចឹងខ្មួយៗគូហុំចម្លើយគឺមុំអេនេះគឺស្មើ28ដឺក្រេនេះខ្មួយគូហុំតិចមកបាទនេះខ្មួយនេះគឺចម្លើយរបស់យើងគឺអស់ហើយគឺតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្មួយៗសាសានុសិស្សដែលមិនយល់ទេខ្មួយៗអាចខមមិនប្រាប់លោកគ្រូនៅខាងក្រោមវីដេអូផងដោយសារតែវីដេអូនេះក៏លោកគ្រូមិនបានបញ្យល់ទៅកាន់បងប្អូនខ្មួយៗក្បោះក្បាយដែរបើមានចន្លោះប្រហោងឬក៏ចំណុចខុសឆ្គងត្រង់ចំណុចណាមួយគឺសូមបងប្អូនខ្មួយៗបាទជួយខមមិនប្រាប់លោកគ្រូនៅខាងក្រោមផងបាទអញ្ចឹងវីដេអូមួយនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា បាទអញ្ចឹងសូមជម្រាបសួរទៅកាន់បងប្អូនក្មួយៗសាសានុសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយៗសាសានុសិស្សមកមើលលំហាត់ចុងក្រោយរបស់យើងបាទអញ្ចឹងលំហាត់ចុងក្រោយនេះគឺយើងមានកោណមួយបាទគេមានកោណមួយមានរង្វាស់កាំអែស្មើ8សង់ទីម៉ែត្រនិងមានរង្វាស់កម្ពស់ហាស់ស្មើ8សង់ទីម៉ែត្រអញ្ចឹងត្រង់កោណនេះគឺយើងយកផាយស្មើ 3.14 បាទអញ្ចឹងកមួយមួយមើលសិនកគណនីផ្ទៃក្រឡាខាងនៃកោណគណនីផ្ទៃក្រឡាខាងកោណអញ្ចឹងបានន័យថាផ្ទៃក្រឡាខាងរបស់កោណនឹងគឺស្មើនឹងប៉ុន្មានអញ្ចឹងទី2ខគណនីមេតនៃកោណបាទអញ្ចឹងមុនដំបូងគឺខ្មួយខ្មួយគណនីផ្ទៃក្រឡាខាងនៃកោណសិនតោះឥឡូវតោះខ្មួយខ្មួយទៅគណនីផ្ទៃក្រឡាខាងនៃកោណបាទនេះខ្មួយនេះគឺលោកគ្រូសរសេរកលែងនេះបន្តិចគណនីផ្ទៃក្រឡាខាងនៃកោណបាទអញ្ចឹងគណនីផ្ទៃក្រឡាខាងនៃកោណនេះគឺយើងត្រូវរកតាមរូបមន្តបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរបានតាមរូបមន្តបាទអញ្ចឹងតាមរូបមន្ត S បាទ SL បាទ SL នេះគឺជារូបមន្តខាង SL គឺស្មើនឹង pi AA បាទអញ្ចឹង pi AA បាទអញ្ចឹងនេះគឺជារូបមន្តផ្ទៃក្រឡាខាងរបស់កោណតោះឥឡូវខ្មួយៗទៅមើលសិនដោយសារតែផាយរបស់យើងគឺយើងយក 3.14 អែរបស់យើងគឺកាំស្មើនឹង6អាបាទអានេះគឺចំណេតគឺខាងនៃកោណនេះបាទបាទចំណេតបាទនេះអានេះគឺចំណេតនៃកោណនេះគឺបានន័យថាវានៅខាងនេះបាទនេះតើជ្រុងអានេះមានប្រវែងវាស្មើនឹងប៉ុន្មានគឺបានន័យថាយើងអត់ស្គាល់ទេបើយើងមិនស្គាល់ទេគឺយើងរកប្រវែងអានេះសិនបាទនេះគឺយើងរកអានេះសិនបានយើងរកកលាផ្ទៃកោណឃើញអញ្ចឹងខ្មួយៗចំណាំណាផាយអែអាអញ្ចឹងបើនៃអានេះគឺចំណេតទេដល់ពេលអែនេះគឺជាកម្ពស់សំទុះបាទ8នេះនេះអានេះគឺជាកម្ពស់របស់កោណនេះគឺអត់ទាន់តាក់តងទេយើងតាក់តងតែជាមួយនឹងកាំផាយហើយនឹងជាមួយនឹងចំណេតទេចំពោះកលាផ្ទៃខាងរបស់កោណបាទអញ្ចឹងយើងគណនាអាមួយបាទអញ្ចឹងយើងរកអាមួយសិនមករោអាអាជាចំណេតបាទអញ្ចឹងរោអាគឺយើងទៅតាមទឹកស្ដីបត់ពីតកើបាទអញ្ចឹងយើងគណនាអាមកតាមទឹកស្ដីបត់ពីតកើបាទតាម
ពីតាកើបាទតាមពីតាកើដោយសារត្រីកោណនេះគឺជាត្រីកោណកែងត្រង់កន្លែងនេះបាទនេះត្រូវត្រីកោណកែងត្រង់កន្លែងនេះបាទអញ្ចឹងគេបានកន្លែងនេះគឺយើងបានអាការ៉េអ៊ីពូតនេះបាទអ៊ីពូតនេះអាការ៉េគឺស្មើបាទអញ្ចឹង8ការ៉េនេះបូកជាមួយនឹង6ការ៉េនេះបាទនេះគឺយើងបូកនឹង6ការ៉េមកបាទអញ្ចឹងស្មើបាទ8ការ៉េគឺស្មើនឹង64 8 8ដង64ខ្មួយដាក់64មកបូកជាមួយនឹង6ការ៉េបាន36 64បូកនឹង36បាន100បាទអញ្ចឹងកន្លែងនេះគឺយើងទាញយក A មក A យើងគឺស្មើឬ100គឺស្មើនឹង10បាទបញ្ចេញពីរ៉ាឌីកាល់មកគឺស្មើ10 10នេះគឺខ្នាតរបស់វាគឺ10សង់ទីម៉ែត្របាទនេះគឺមួយៗបងប្អូនសាសនាសិស្សគឺបានន័យថា A របស់យើងចំណេតនេះគឺស្មើនឹង10សង់ទីម៉ែត្របាទអញ្ចឹងបើ10សង់ទីម៉ែត្រគួយៗសរសេរក្លាបតីមកនេះក្លាបតីយើងដែលរូបមន្តខាងលើនេះគឺមួយៗឃើញនេះកន្លែងនេះបាទនេះមួយៗឃើញនេះ S L បាទក្លាបតីខាងគឺស្មើនឹង pi a A បាទអញ្ចឹងយើងយកមកជួសមកដោយសារតា A របស់យើងមិញគឺឃើញ10នេះ10សង់ទីម៉ែត្រនេះឥឡូវគួយៗជួសសិនមកបាទអញ្ចឹងកន្លែងនេះគឺ S Lស្មើនឹងបាទផៃគឺ 3.14 គុណនឹង6នេះ6គឺ air ណានេះកម្ម air គឺស្មើ6នេះបាទគុណនឹង6ហើយគុណជាមួយនឹង genet នេះគឺ10បាទអញ្ចឹងគួយគុណទៅគឺស្មើអញ្ចឹងខ្នាត SL នេះគឺស្មើនឹងការ៉េបាទខ្នាតវាគឺជាការ៉េបាទបាទអញ្ចឹងគួយគុណទៅគឺស្មើនឹង 188.4បាទអញ្ចឹង 188.4 នេះគឺសង់ទីម៉ែត្រការ៉េបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូដាក់មួយគឺដូចនេះបាទដូចនេះ SL បាទក្លាបតីខាងសរុបហ្នឹងគឺ SL ស្មើនឹង 188.4 សង់ទីម៉ែត្រការ៉េបាទអញ្ចឹងគួយដាក់សង់ទីម៉ែត្រការ៉េបែបនេះមកហើយយើងគូហុំចម្លើយរបស់យើងបាទនេះក្មួយចម្លើយរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងតោះយើងទៅមើលលំហាត់មួយទៀតបាទបាទនេះក្មួយមើលលំហាត់មួយទៀតនេះគឺគណនាមាត្រនៃកោណបាទអញ្ចឹងយើងគណនាមាត្រនៃកោណបាទអញ្ចឹងតោះក្មួយៗទៅសរសេរបន្តទៀតគណនាមាត្រនៃកោណបាទអញ្ចឹងគណនាមាត្រនៃកោណនេះគឺលោកគ្រូធ្វើការគណនាកន្លែងនេះតែម្ដងឥឡូវតោះក្មួយៗមកមើលសិនបាទអញ្ចឹងយើងគណនាមាត្រនៃកោណគឺយើងរកតាមរូបមន្តបាទអញ្ចឹងក្មួយៗសរសេរមកតាមរូបមន្តបាទតាមរូបមន្ត V ស្មើបាទកន្លែងនេះគឺ1លើ3 pi a ការ៉េបាទហើយគុណជាមួយនឹងកម្ពស់ហាស់បាទនេះគឺហាស់ទេមួយមួយនេះហាស់ទេបាទនេះគឺ pi a ការ៉េនេះគុណជាមួយនឹងកម្ពស់នេះបាទហើយគុណជាមួយនឹង pi បាទអញ្ចឹងដោយហាស់របស់យើងគឺស្មើនឹង8សង់ទីម៉ែត្រនេះហាស់ស្មើនឹង8អញ្ចឹងកន្លែងនេះគឺគេបានជួសលេខចូលមក V យើងគឺស្មើ1លើ3គុណជាមួយនឹង pi គឺ 3.14 ហើយគុណជាមួយនឹង6ការ៉េបាទនេះគុណនឹង A ការ៉េគឺ6ការ៉េទេបាទអញ្ចឹងក្មួយៗកន្លែងនេះគឺ6ការ៉េហើយនេះ6ការ៉េនេះគឺ A នេះទេបាទ A 6ការ៉េហើយបន្ទាប់មកទៀតយើងគុណនឹងកម្ពស់ហាស់គឺ8នេះបាទអញ្ចឹងយើងគុណទៅគឺស្មើបាទយកគុណទាំងអស់នេះចូលគ្នាមកឬក៏6ការ៉េនេះគឺបាន36
ក្មួយក្មួយត្រូវដឹងកន្លែងនេះគឺ36គុណនឹង8គុណនឹង 3.14 ហើយចែកជាមួយនឹង3តោះបាទអញ្ចឹងលោកគ្រូសេបែបនេះក៏បានដែរគឺយើងបាន3គុណ3.14 ច្រឡំបាទអញ្ចឹង 3.14 គុណនឹង36បាទ6ការ៉េស្មើ36ហើយគុណនឹង8យើងចែកជាមួយនឹង3នេះតែម្ដងបាទអញ្ចឹងក្មួយចែកនឹង3មកស្មើបាទគុណហើយចែកនឹង3ទៅដាក់ចម្លើយកន្លែងនេះតែម្ដងបាទអញ្ចឹងក្មួយគុណមកគឺបាន904.32ហើយយើងចែកជាមួយនឹង3បាទនេះគឺចែកនឹង3បែបនេះមកគឺស្មើបាទអញ្ចឹងយើងយកមកចែកមកបាទអញ្ចឹងក្មួយគុណមកចែកមកគឺស្មើនឹង301បាទ 301.44 បាទសង់ទីម៉ែត្រគូបបាទអញ្ចឹងខ្នាតវាគឺជាសង់ទីម៉ែត្រគូបអញ្ចឹងក្មួយៗដាក់ដូចនេះកន្លែងនេះបន្តិចមកបាទអញ្ចឹងកន្លែងនេះគឺដូចនេះបាទដូចនេះមានបាទដូចនេះមានកូន V ស្មើនឹង 301.44 សង់ទីម៉ែត្រគូបបាទអញ្ចឹងក្មួយៗធ្វើការគូសគុំចម្លើយរបស់យើងបាទនេះគឺចម្លើយរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងក្មួយៗសិស្សានុសិស្សបាទបងប្អូនដែលព្យាយាមតាមដានមើលវីដេអូនេះបាទពួកមួយកុំភ្លេចចុចជាវឬចុច Subscribe Channel បាទក្មួយៗនឹងទទួលបានមេរៀនថ្មីៗបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទអញ្ចឹងលំហាត់នេះគឺជាចុងក្រោយនៃលំហាត់របស់យើងក្នុងចំណោមលំហាត់ចាប់ពីលំហាត់ទី1ដល់លំហាត់ចុងក្រោយនេះបាទលំហាត់លេខ12បាទអញ្ចឹងបើសិនជាបងប្អូនក្មួយក្មួយឃើញកន្លែងណាខ្វះខាតឬក៏ដោះស្រាយត្រង់ចំណុចណាមួយមិនបានត្រឹមត្រូវសូមក្មួយក្មួយប្រាប់លោកគ្រូនៅខាងក្រោមវីដេអូនេះផងបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា